ជូនលោកអ្នកដោយ Gatsby មានប្រសិទ្ធភាពកម្ចាត់បាក់តេរីដែលជាមូលហេតុបណ្ដាលឲ្យមានក្លិនខ្លួនត្រជាក់ស្រស់ស្រាយស្រាយបាញ់ក្លៀក Gatsby កម្ចាត់បាក់តេរីផ្ដល់ក្លិនក្រអូបជាប់បានយូរ Bifesta Bifesta ទឹកជូតគ្រឿងសម្អាងមកពីប្រទេសជប៉ុនហើយរក្សាស្បែកមុខរបស់អ្នកជាមួយ Bifesta Bifesta Hiruska អមរងរស់សំស្លាក់គ្រប់ប្រភេទមានទំនុកចិត្តជាថ្មីជាមួយ Hiruska Gelខាតទឹកនំប៉ុកគីប៉ុកគីផលិតឡើងដោយបច្ចេកវិទ្យាចុងក្រោយពីប្រទេសជប៉ុនផលិតពីសំណល់កាបូនដែលមានគុណភាពខ្ពស់ទន់និងស្តើងជាទីបំផុតស្រូបទឹកបានច្រើន 1.5 លីត្រប៉ុកគីប៉ុកគីទន់ដូចបេះដូងហនុមានហនុមានស្រាបៀរគុណភាពខ្ពស់វិសាលភាពគ្រប់ពេលដាច់មីលឌីឡាយដាច់មីលឌីឡាយពិតជាល្អប្រកបដូលីប្រាណមានប្រសិទ្ធភាពក្នុងការបំបាត់ការឈឺចាប់និងគ្រុនក្តៅកាល់ស្យូមកបិយាជួយរក្សាកំហាប់ឆ្អឹងនិងត្រួតត្រងកម្លាំងរាងកាយសាប៊ូកសក់ CCY ផលិតពីវត្ថុធាតុដើមធម្មជាតិជួយព្យាបាលសក់ខូចសក់ស្កូវមុនអាយុសក់ជ្រុះជួយបណ្ដុះសក់ធ្វើឲ្យសក់ដុះលឿន LED Cambodia ជឿជាក់បានទាំងតម្លៃនិងគុណភាព LED Cambodiaเราสองคนมาการกันเวทีสตรีฟันซีซั่น4จะได้รับความสนุกบ้างจำเรียบโซ่บอมโอ้จำเรียบโซ่เนี่ยมอมเนี่ยโซ่โอ้ยโถยังไงมาสนามอัดเคยยังไงเนี่ยมันจืดหรือเปล่าจืดหรือไอ้แต่แต่โซ่หนึ่งนะเราบังทอนให้เนี่ยนะเนียงแขกหนึ่งไอ้มีเนี่ยนาติดอ่ะเลยจะกินทักกันมีสนาฮาโจเนี่ยโอ้ยนาโยเต้มีสนาฮาโอ้ขอมีสนาฮามาทอดจังมองมาทอดทำไมมีสนาฮาส่งแต่แดดชื่ออัดอัดมีบ้านขอทำแดดอัดชื่อหนึ่งไอ้บองโอ้เหมือนเนื้อแพนเค้กบะซึ่งมาเมสนาฮาขอเนื้อสนาฮาอัดมาเยอะเลยดูอัดซ้ำจ้ะมันเนื้อนั่งทำไอ้จังตอตะหอกูตีเฮ้ยน้องโอ้ยนักดังถึงเลยอ่ะแพนเค้กมวยยังไงจังตะหอกูตีเมื่อจุนกาแม่นั่งกะหะแม่นักขอเนื้อเมสนาฮาสักหาเดือดกูตีมาจุนกาแบบยังยังอัดนี่ดับไปกูตีกินเมื่อเพลย์ขนมบ้าไม่เพลย์ขนมเมื่อแต่ดังตะหอกูตีแล้วตอนหายฉันเลี้ยงสีฟันยังตัวฉันเลี้ยงสีฟันเคยสดามมองเนี่ยฉันเลี้ยงสีฟันเอ้ยแพนเค้กแต่หน้าประกาศแค่กันโอ้ my god บ่โจจะเดียงไงฮะจะเดียงกว่าเนี่ยขมิ้นซาวจ้ะจะเดียงจะเดียงนะยังบ่โจเลยจ้าจ้าไอ้เก๋โอ้ยไหนนั่งมาจะจะเดียงสรีฟันจ้าอัดโจเลยจะเดียงจะเดียงค่ะนี่มองมองไปมีตะกอนแล้วแต่ยังไม่เนี่ยมีตะกอนแต่มีเกาะมือนะมีตะกอนแต่ยังมองสวยจ้ะชายนั่งโอ้ยทําไมใต้ครูจองแม่ดับจมត្រូវការរកអ្នកដឹកងឿងទៀងផែនខេកទៅណាមិនបានបានចេញមកវិញចេញមកទៅអីមកងាយមែននេះខ្លៅងឹតផុសពីនរុប្រមាណរយច្បាស់ណាអូខំនរុបាយឡើងតាណាឯងនៅឋានក្រមមិនដែរកូនគ្នាមែន
ចាម៉ែកូនអត់ជុលនេះទៅជាជំនាញហើយមានម៉ែកូនទៀតកូននេះក៏បន្តិចបន្តាសាយម៉ែឲ្យតែអនុរូបហ្មងចាំបានថាហ្នឹងមកតែឥឡូវនឹងម៉ែនឹងរូបប្រហែលជាន់18ហើយជីកទៅខ្លួនឯង2ជាន់ជីកទៅផ្កាមកលើវិញហើយឡើងលើមួយជាន់ឥឡូវឡើងឋានៈឯងឡើងឋានៈខិតជាជំនាញទេឆោតណាបើចង់សួរអីថតតែមានអត់ខ្ញុំចង់ហៅកូនខ្ញុំដែរប៉ាកែកូនខេកខេកខ្ញុំហ្នឹងខេកខេកបាទខេកខេកថាជាប់មានស្នេហាបានមកថតទៅណាប្រកាសលើជួយមើលទៅមកសួរមែនហ្នឹងបាទតែចាយ៉ាងហ្នឹងអញ្ចឹងប្រហែលមើលតិចអីយ៉ាអាយ៉ាចូលខ្លាំងណាស់នេះតោះនេះម៉ែរត់ឃើញម្ដងទៀតខ្ញុំជំនះទៅគ្រូចូលហួយប្រកាសនេះសុបវីវីវីច្បាស់ហើយចូលហូបឡើងតែទៅយោហើយគេចូលអត់តាន់ថើមិនហ្នឹងបានទៀងគេសុបចឹងម៉ែបាន18ឥឡូវមើលអែ18មកបាំងចាំងគ្រប់សុំជួយចូលមកអញ្ជើញចូលមកនៅដាក់តាមត្រីព្រីហ្វេបហ่ะមកឃើញនៅផែនខែណាផែនខែណាផែនខែណាណាធ្លាក់លូហ៎ធ្លាក់លូវិញធ្លាក់លូវិញមើលម្ដងទៀតមើលម្ដងអីមើលចូលឲ្យមើលមើលចិត្តមនុស្សផងហ្នឹងខែឥឡូវមិនអីខែមិនហើយអូយអូយធ្លាក់បាត់កូនខ្ញុំបារម្ភណាដូចនឹងម្ដងវត្តភ្នំមិនទៅណាវត្តភ្នំឥឡូវគាត់មិនដាច់សុភាពគាត់ឥឡូវមិនដាច់សុភាពណាឥឡូវមែនហ្នឹងហើយអូយអីគេណាផៃផែនខែនឹងឥឡូវពោះធំម៉ៃមានម៉ៃធាត់ហេរឿងធាត់ហ្នឹងគាត់តាមចង្អេះអើយមកហើយដៃស្គមផែនខែដៃស្គមវិញកាលកូនមានកូនមានកូនដៃផែនខែប្រុសហ្នឹងម៉ែបាក់ចាំមកធ្វើបោអើសិនអើទៀតមកអើមកក៏មិនខ្មិចមើលអើឈ្មោះតែវហេមិនកូនមិនយល់ទេមែនទេកាត់នេះហើយតែវហ្នឹងច្រើនដល់កូនកាត់ផៃកូនកាត់ជន់អត់ទេតែវនោះស្លាប់បាត់ហើយហើយស្លាប់ហើយមើលឃើញមុខអើទៀតឈប់ទៅដល់ណាផែនខែឥឡូវហ្នឹងកំពុងតែមានបញ្ហាវ៉ាគេណែហាគាត់មានបញ្ហាស្នេហាឥឡូវហ្នឹងគាត់កំពុងតែឈប់ហើយសុំបាត់អើយមិនធុញណាមានកូនអត់ដល់មានរុយទេមានកូនកូនមែនមិនលឺនិយាយឈ្មោះអើមិនឈ្មោះតែអូមិនកូនកាត់ហ្មងកូនកាត់ជូតឯងកូនកាត់ហ្មងដូចកូនខ្ញុំអញ្ចឹងនេះមែនមកម៉ូយអញ្ចឹងហ៎ហើយនោះនេះទៀតបេឡាអូអេលីបេឡាដែលល្បីនេះហ្នឹងមែនអូយនេះម៉ែអេលីបេឡាហ្នឹងមកហោម៉ែមហោទាយនេះមកមើលមើលហោហ្នឹងហារីហ្នឹងហារីហ្នឹងមកមើលហោហ្នឹងវីដេអូផ្ទុះរាប់អប់នៅសារខ្ញុំហ្នឹងតែរឿងគេហៅថារឿងចាប់ព្រឹងទៅដឹកតិចតាំងហ្មងតាំងណាស់និយាយថាគាត់ដូចជាតលីដែរហារីហ្នឹងដៃអូតលីស្អីពាក់ជ្រែកខ្លួនហ្នឹងខ្ញុំអ្នកធ្វើឲ្យមានទេជ្រែកទៅមកជ្រែកយកមកទីកាច់ពាក់កណ្ដាលដាក់ក្លាសដាក់តែក្លាសស្រឹកមកក្លាសស្រឹកទៅយកទៅកាន់ដាក់ប្រវឲ្យកូនហ្នឹងអូយខ្លីទៀតខ្ញុំហៅអេលីមកសួរហេបើនិយាយកុហកតិចអេលីចាប់បោចសក់រត់ដូចក្នុងវីដេអូនោះដែរឃើញហ៎អេលីម៉ាន់ណាក៏និយាយតូនឡងណាតែនិយាយប្រឹងម៉ាន់ចាស់ហ្នឹងកាចខ្លាំងឲ្យលុយអស់អស់ទៅនឹកអីក៏ឲ្យមុនណោះមុនទៀងចាឲ្យមុនតែហៅហារីមកអេលីក៏មកដែរតែអេលីមកនិយាយប្រឹងម៉ាន់គេបោចសក់វិញតែមិនថាពាក់ជ្រើជ្រែកដសាខ្ញុំមិនមែនទេគាត់រកស៊ីខំប្រឹងរកស៊ីណាគាត់មានតែជាឈាមគាត់អត់ល្អណាល្អណាចាហើយគាត់តែមើលគ្រូនឹងមែនអត់ធ្លាប់មើលខ្ញុំទៀតគាត់ថាមើលគឺមើលសូតតែខ្ញុំអាចតែធ្វើម៉ែដោះអង្គាត់បានអត់អូយតែមើលអេលីហ៎ប៉ុន្តែមើលបាន2ថ្ងៃចាំអេលីនឹងជាប់ដៃជាប់ជើងអត់ឲ្យផៃទីនេះគេចាប់ទៅលើណាអេលីបាយវិញតាអេលីម៉ែដោះបងចាប់លេចដាចុងកបិតអស់ពីចឹងអូខេអញ្ចឹងឥឡូវក៏មកថាពេលវេលាយូរជួបជាមួយនឹងតារាកិត្តិយសដូចតទៅវេលខាំចូលមកអេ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 កូនចៅកណ្ដាលអេលីចៅកណ្ដាលអេលីចៅកណ្ដាលអេលី
អីលីចូលបណ្ដាហួតបងបងហមមិនមកបើឡានហាហាអូនណាអឺណាអីអូម៉ាម៉ាអីអីសុំណាអូយ៉ាអីលីហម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 អេលីហមមួយអេលីជាមេសូតែមិនសូកបានមេសូអូយមេសូណាមកជម្រាបសួរជម្រាបសួរចាជម្រាបសួរមេសូមេសូពូមីងអូយអូយស្លាក់ស្លាក់ស្លាក់មកហ្នឹងស្លាក់ទៅមកស្លាក់អូយអងងចាំតែលោកបាត់កូនមួយបាត់កូនមួយអើហើយបេឡាបេឡាមកកូនមកបេឡាឈឺឈឺមកកូនមកបេឡាខ្លាចមីងបេឡាដល់ស្គែមមីងដល់ស្គែមពូយ៉ាដល់ស្គែមមីងដល់ស្គែមពូយ៉ាអូមីងស្អាតអត់កូនអាចអត់អត់អត់លឺអាចទេបងលឺអោយទៅទៅមកពូញីផ្នែកដងទៀតមើលនេះផ្នែកដងពេលអត់ទេឯងអើយចាប្រហែលជាអត់ទេប្រហែលជាមែនចាបាទស្អាតអត់អូអូស្អាតអាចមីងស្អាតអត់កូនចាបាទបាញ់ទាំងអត់មីងយ៉ាអាយអាយណូទទួលស្គាល់យ៉ាគូគូគូអឺមីងឯកពូអូអូអូចាំតែហាន់តែកុំថាឡៃម៉ូម៉ូឃើញអើយ Baby I want to I want to អូមីងអឺ Girl មីងមីងអឺមីងបតៃអាយអឹមសុជាតាយ៉ាអូយ៉ាទុំមកកូនណាគេកាត់រោមឲ្យកូនអាវអាវនោះណាគេកាត់ឲ្យកូនណាគេកាត់ឲ្យម៉ាមីម៉ាក់អីបេបីណាស់ហើយលួយម៉ែណាកាត់សោះហាឈុតហ្នឹងខារីណាកាត់មែនអត់ទេខ្ញុំឲ្យទៅកាត់ទៅបងអូគេចាំថាលួយម៉ែណាកាត់លួយម៉ែណាកាត់បាទអូខេអូយ៉ាយ៉ាបាទយ៉ាចាអត់ទេអត់អីទុកឲ្យគាត់ចាទីធ្លារបស់គាត់ចាហ្នឹងហើយលេងចុះបេឡាអៀនអត់ហ៊ានចូលទេអៀនអៀនខ្លាំងអៀនចឹងនិយាយទៅគាត់អត់ទៅរៀងមនុស្សឆោតអ៊ូអអីចឹងគាត់ធ្វើអូមកគាត់ខ្លាចពីអ្នកនោះដឹងណូណូណូអាយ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 យូយូយូសាក់យូសាក់ដោះសក់យូចេញយូអូអត់បានទៅរងអោយេអត់សាក់មិនខ្មែងមិនបីជប់ស្គីអូអូអូគាត់ដើរនិយាយទៅគាត់ដើរគាត់ដើរជាច្បាស់អឺណាបាទវ៉ាត់សិតអ៊ីស្គាល់ស្គាល់ស្គាល់ណាស់ណាខ្លាចចាអូយហៅចាចាមកបេឡាហៅចាចាបេឡាមកហៅយូអត់វាយគ្នានៅនេះទេហៅមកបេឡាអីមានឆាក់វាយគ្នានឹងទៀតមានអូយខ្ញុំក្នុងប្លុកខ្ញុំតាមតែលោកកថាបងនោះនៅចិត្តខ្លួនហ្នឹងខ្លះហៅមកវាយអញ្ចឹងណាចាំមកផ្ទះវាយរហូតចាំមកណាបងអាសាវាយបងអូនអត់ទេបងអ្នកវាយបងអ្នកវាយវាយរហូតខ្ញុំជឿហ្នឹងហើយជឿមិនខ្ញុំសាក់ហើយហីខ្ញុំស្គាល់រសជាតិហើយហីមិនហ្នឹងមិនទៅរសជាតិមិនដូដូដូចំពោះជើងខ្លួនឯងថាខ្ញុំដដើមមីងៅគេអូគេលេងតុកតាវិញតុកតានៅនោះមកមកនិយាយវាគេស្វែងតែមីងៅហ្នឹងគេហៅញ៉ៅញ៉ៅរហូតអូញ៉ៅនេះហ្នឹងឯងសំខាន់ញ៉ៅគេមានគោដូចគ្នានេះនេះអូខេបងឯងហ៊ានតែកាន់គេយកតែគេដល់បដាយចាំញ៉ៅបដាយហ្នឹងឯងគាត់នេះចាអស់ហើយហើយមួយអីយ៉ាបងអូនអូនចាំមកចូលចាស់យកឡានណាអត់មានរ៉ូឌីអោទៀតដល់តានេះហើយអូដល់តែអេលីចាំមកឲ្យឌីហើយអេលីអេលី I want to study up Ming ហឺយើងអង់គ្លេសហើយគាត់អត់ចេះស្ដាប់ទេនិយាយខ្មែរបានហើយអេលីហានីអូមកមកចិត្តល្អហ្នឹងចង់ញ៉ាំមកអូដោដោដោអូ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 អ
វិញចិត្តហ្នឹងមីងនឹងចិត្តហ្នឹងមកដៃយកដែរចិត្តនឹងអញ្ចឹងហ្នឹងខ្ញុំសងសឹកទៅត្រឡប់គាត់បើសិនជាឧទាហរណ៍ថាដើរដល់ដូចមីងអញ្ចឹងហ្នឹងហើយគាត់មានកត្តាគាត់ខុសខ្លួនឯងឯងអ្នកណានៅចិត្តគាត់គឺអ្នកដឹងតែខុសអូចុះវាយអ្នកនៅចិត្តហ្នឹងមកវាយអ្នកនៅចិត្តអូកូកូហ្នឹងហ្មងតើឡាយចាជួយជួយជួយអញ្ចឹងហ្មងណាโอเคครับตาชิงบักโกโกบ้าเอ้ยช่วยชิงตาตา1 2 3โกโกงาโกชิดาเรดามีดารวมจังอดตุนญูมีอารมณ์จังจังแลทั้งอ๋อเนี่ยญูมีอารมณ์ฟอบลาจ์โอเคឆ្នាំនេះអេលីយូរម៉ាណហើយគាត់បានមកខួប9ខែបងមកខួប9ខែចុះថ្ងៃហ្នឹងចោះចាយត្រូវមិនបានអេលីនិងបេឡាប្រមកសំភារបានអត់ទេគាត់ដល់ឆ្អឹបប្រាប់ថាមកហ្នឹងគាត់មកអូម្នាក់ចាបាទចាតែសំខាន់ដល់ពេលជាក់ស្ដែងបេឡាមកដល់ទីនេះគឺអៀនចាអត់និយាយទៅក្មេងតែរៀងធំនឹងគាត់អៀនហើយទីពងជៀងអត់ណាចាឥឡូវឥឡូវជៀងខ្លួនឯងមកមកទៅ1 2 3តែយកមកកែជើងឯងអាយ៉ាអត់និយាយកែជើងអាយ៉ាយីកែជើងបងបាយតំណបងបាយតំណបងបាយតំណគាត់បាយតំណបាយតំណបាយតំណគូកាមេរ៉ាអូខ្លាំងណាស់ណាណូកាច់ទៀតអត់សូវមានទីអត់សូវខ្លាំងអូចូលខ្លួនវិញចឹងអូខ្ញុំចូលវិញអូយ៉ាងអេអេយ៉ាអត់ក៏ហួតមកអាឡេវ៉ាំបាញ់โอเคแต่แล้วน้องมาบอลจะจุบกันสิเพียงได้ต่อเต้บาร์มิซูพาริสโซ่บาร์มิซูบ้านจุ่มต่างปีนะจับเองถ้าจับกระดาษจับเองยังไงลองเองจังไงคอยแต่ได้สหการให้ล้อนะก่อนไหนเนี่ยจ้ะมุ้งช่วยมุ้งนำยังไงเนี่ยทำเท่าหมอนี่ต้องเอาหมอนบงโอเคเจ้าในเบอร์เซนบาร์นู้นเตี้ยกวนจังอดមានតែជាងនំមានតែជាងអានេះមកដល់នេះរៀងក្រែងចិត្តតែប៉ុណ្ណឹងអូតែជាងចាសាច់ក្រែងចិត្តប៉ុណ្ណឹងអាចារ្យមិញទៅសៀបយោយើងទៅជន់លើហ្នឹងចាំអើមកធីបគាត់ទាំងអស់ចាបាទខ្ញុំទៅដល់អូទៅទៅអើចាយទៅទៀតស្បែងគាត់នៅហ្នឹងចាំអីគាត់ចាំឲ្យគាត់លេងចាំបាទបាទអូខេអើសុសផារីតិសម្រាប់នៅផ្ទះអេលីរួមជាមួយនឹងបេឡាច្រើនគាត់បែបមិននៅផ្ទះបើនិយាយទៅបងបើអ្នកដែលគាត់មើលមកគាត់ថាអេលីកាចាឆ្នាំអញ្ចឹងទៅតែតាមពិតពួកគាត់ពីរនាក់ហ្នឹងគឺដោយពេលវេលាទាំងពីរនាក់អញ្ចឹងថ្ងៃណាខ្លះប្អូន slot បងទៅកាចវិញអូប៉ុន្តែបងឃើញនៅវីដេអូនេះឃើញអេលីកាចដាក់បេឡារហូតបើយើងថតចំពេលដែលគាត់កាចអឺអញ្ចឹងទៅខាងណាទៅទូកាចហ្នឹងណែងុំណាណែខាងណាជិះមិនដឹងថានៅខាងក្រៅបេឡាហ្នឹងមិនណយទេថាគាត់ណយទេចាអត់និយាយច្រើនគឺដាក់ដាក់ហ្មងអញ្ចឹងបាទអញ្ចឹងមិនដឹងថាខាងណាគឺហៅថាមនុស្សមត់ចត់ហ៎ចាមត់ចត់ខ្លាំងណាស់អត់ទេណឃើញហើយពេលម៉ាមីគេថតគេណាទូឯងចាទៅចាដល់ពេលខាងណាគេណាទូប្រាប់បងវាយបងចាមត់មត់បណ្ដោយបងណាមត់មត់បងឃើញវីដេអូមួយដែរអេលីបោចសក់បេឡាអូនឯងពេលឃើញគាត់ចឹងហើយអីកោរសាគាត់តោះតែងនេះអញ្ចឹងគួយកាចឯខ្លួនអញ្ចឹងតាមពិតទៅបងបើយើងនិយាយទៅវាចូលជាស៊ោមណាប៉ុន្តែបើសិនជាសួរថាអារម្មណ៍បែបម៉េចគឺអត់សុខស្រួលចិត្តទេជាមិនដែរចា
អឺតាំងបើទៅវាបើនិយាយឲ្យត្រូវគឺអត់ត្រូវទេនៅកន្លែងថតចាតាំងពីខ្ញុំត្រូវទៅខាត់ភ្លាមប៉ុន្តែខ្ញុំខ្លាចទីបងអូនឃើញអញ្ចឹងទៅខ្ញុំជិះថតខាងខ្ញុំជិះខាងទៅចាំលេខអាយ៉ាមានណាមួយហើយអាយ៉ាទឹកមុខនេះទឹកមុខបែបម៉េចសំសួរមួយទឹកមុខបែបនេះទឹកមុខអីគេទឹកមុខគេមិនចាខ្ញុំខ្ញុំឃើញមើលទឹកមុខមិញហូចខ្ញុំបកកាំងធ្វើថតតាំងពីដែរនឹងមានតែមកតែអូនមានមកមកមែនណាចុះបើសិនមកនិយាយមែនតើបេឡានឹងអេលីនៅផ្ទះមួយណាប្រវត្តិជ័យជាងប្រកបជាអេលីបងប្អូនគាត់តូចជាងតូចជាងបាទសម្រាប់បេឡាគឺងាយស្រួលការនិយាយមួយគាត់ទេតែតាមពីទូចម្ដងធំបេឡាកាចអញ្ចឹងដែរអត់អត់ទេអត់ទេបើសិនជាបេឡាគាត់កាចអញ្ចឹងហើយគាត់ឆ្នាស់លពឹសអញ្ចឹងណាការដែលយកអេលីនឹងគឺរៀងនៅយូរទៀតដែរអូដោយសារតែមិនបានឆាប់អញ្ចឹងទេអូចាំតែដាក់តែអញ្ចឹងដាក់តែបងមាននិយាយថាបងមានរោងចង់បង្ហាត់តៃខាន់ដូហ៎បែបបាច់ហាត់ទេបងមកឯងហ្មងមកឯងគម្រោងយកប្រហែលគម្រោងហ៎យកហ្នឹងហើយយកប្រហែលទៀតបងឯងអូយអេអូនជីនារីលោកអើយតែខែលោកអើយពូនេះអស់ប្រឡឹងនេះពូនេះមកមានគេចង់ឲ្យខាងនេះគេដេកឲ្យកូនតែខាងនោះបើសិនទៅពេលកូននិយាយច្រើនដេកមកសម្រាប់បាក់អញ្ចឹងហ៎កូនហ្នឹងអូយើទៅស្រួលដែរកូនជួយគេកូនពេលជួយតរោះបាត់បាត់ចឹងអត់មានកូននឹងឈ្មោះអីកូនឈ្មោះអសជីតាអូចំណាយម្ដាយអើហើយឯងបតៃអូបតៃបតៃបត្រោចាបតៃអូដាវ៉ែឈ្មោះកាពីក្មេងអឺថារៀនចំកូនបែបម៉េចដើម្បីគាត់ឆ្លាតឲ្យគាត់ប្រកាយឬក៏មានតិចតិចអីខ្លួនឯងបាទបើនិយាយទៅបងអាចនិយាយបានថាអំណោយផលគាត់ពីធម្មជាតិផងហើយនឹងបុករួមការដែលយើងជាម្ដាយហ្នឹងលក្ខណៈថាដូចជាការបើនិយាយពីអឺការអប់រំរបស់ខ្ញុំវិញណាគឺខ្ញុំអត់ដាល់ទៅសែកឲ្យគាត់ខ្លាំងខ្ញុំអត់ដាល់ទៅយកខឹងសាដល់យើងវាយឲ្យគាត់គឺគាត់អត់ទេចា៎តោះតើលើកហាត់ផោស្ដាប់ស្បីតើអេលីក៏ដល់គាត់អត់ទាន់ចេះស្ដាប់ទេប៉ុន្តែនៅពេលមួយដែលយើងនិយាយទៅដល់ប្រាប់គាត់គឺគាត់អាចយល់ហ្នឹងហើយហើយបើសិនជាបេឡាវិញក៏ដល់អឺគាត់នៅតូចអញ្ចឹងប៉ុន្តែខ្ញុំមានទម្លាប់មួយគាត់បាទអត់ទីហោថាអូអូនកុំលេងឬកូនកុំយំអានឹងចាំចេញពីនឹងទៅមកមីទិញនេះឲ្យឬក៏មកមីចង់បានអីមកមីទិញអានេះឲ្យបើមិនខ្ញុំសន្យាមួយគាត់គឺខ្ញុំត្រូវតែធ្វើបាទអញ្ចឹងក្នុងពេលហ្នឹងគឺគាត់ស្ដាប់យើងហើយអើចុះបើមិនមើលទៅដូចជាពេលខ្លះអេលីនៅក្មេងវាអត់ទៅស្ដាប់អីដែលនិយាយបានទេមានពេលខ្លះនិយាយគាត់អត់ស្ដាប់អញ្ចឹងទៅពិបាកធ្វើម៉េចវិធីសាស្ត្រធ្វើម៉េចពេលគាត់និយាយអត់ស្ដាប់អញ្ចឹងបងអត់មានធ្វើអីតាមតាណាបដោយចាមានតែបដោយតែឯងព្រោះតែយើងក៏អត់ហ៊ានវាយកូនយើងស្ដាប់ញ៉ាំបដោយយ៉ាងទៅតែនេះបើថាអត់ស្ដាប់វាដុតតែគេចាំតែឥឡូវយើងទៅមើលរូបរបស់អេលីតិចទៅដោយសារតែប៉ារីគឺកូនគឺអេលីល្បីនៅរូបមីមមកគាត់ច្រើនគឺច្រើនហ្វេនគាត់ចូលទៅទៅចាបងតែពេលដែលឈូតបាទហ្នឹងពេលដែលចាប់ដើមពេលណាដែលប៉ារីឃើញថាអូអេលីគាត់ចាប់ដើមល្បីចាំបានបើនិយាយទៅខ្ញុំដូចជាអត់ចាប់អារម្មណ៍ទេអត់ចាប់អារម្មណ៍ចាដឹងតែពេលដែលយើងផុសពីដំបងបើនិយាយពីអាលក្ខណៈថា content របស់ខ្ញុំគឺខ្ញុំចូលចិត្តធ្វើមហោបធ្វើអីជូនគាត់ទៅសាលាហើយតាមពិតគឺខ្ញុំមិនមែនថាធ្វើនោះទាមទារការ like ការ share ចំណាប់អារម្មណ៍ពីបងប្អូនអីទេធ្វើនេះគឺយើងគ្រាន់តែទុកជាអនុស្សាវរីយ៍មួយឲ្យគាត់ចាំក្នុង memory លោតមកយើងដឹងថាពេលគាត់ទៅរៀនចាំថ្ងៃនេះអីចឹងចា៎ចា៎ហើយតើគឺឥឡូវគឺយើងរក្សារូបភាពឬក៏ whatever អីអនុស្សាវរីយ៍តាមរយៈចា៎ social media ហ្នឹងហើយទុកឲ្យកូនធំឡើងទៅព្រោះអត់ដូចជំនាន់ពីមុនយើងទុកជាអាឡប៊ុមថតអីចឹងណាបងតើឥឡូវអត់ទេចា៎ហ្នឹងហើយហើយជាក់ស្ដែងតាម TikTok ខ្ញុំចូលចិត្តផុសលក្ខណៈថាពួកគាត់នឹងក៏អត់សូវត្រូវគ្នាអញ្ចឹងពីមុនគឺគេពួកគាត់នឹងគឺចូលចិត្តឆ្លោះគ្នាអីអញ្ចឹងវាយគ្នាអីអញ្ចឹងទៅ
អ្នកមើលគាត់គាត់ចូលចិត្តមើលបែបអញ្ចឹងតាមតាមមើលឡើងហើយមើលដែរមើលខ្ញុំគិតចិត្តមើលក្មេងវាយគ្នាអញ្ចឹងមើលមើលវីដេអូបងអូនឲ្យមកវាយខ្ញុំខ្ញុំសាខ្ញុំតែអនុវត្តខ្ញុំតែអត់ម្ដាយឯងតោះឲ្យវាយកណ្ដុរល្បីដែរឥឡូវសូមមើលកន្លែងវាក់ដែរបើសោះឥឡូវខ្ញុំយកសាប់ថតពីអ្នកវិញណាហើយពីអ្នកធ្វើអេលីជាមួយនឹងបេឡាហ្នឹងហើយហ្នឹងហើយដាក់ទួយឥឡូវលោកខាងនេះអេលីគាត់បេឡាអូខេតាឥឡូវលេងថ្មីមកប៉ះខ្ញុំតាមួយបែអូយតាមហើយមិនសុនខ្លួនណាកូនអស់ហើយអស់លេងឯងចង់និយាយថាពូមនុស្សសេមួយទៀតតឡាតផែពូដែរគឺខកខានមួយដល់និយាយថាពូត្រូវបង្ហាញឲ្យក្មួយថាពូមិនមែនជាបាយយ៉ាងឡាខ្ញុំចាប់ខ្លាចពូអីពូដូចយើងកំដែតជួយកាអូយអូយ This girl is on fire រីចនីរីចនីមកវិញហើយទៅជិះមីងវិញមីងកពូក៏មីងកពូសំតោអូគាត់ទៅវិញគ្មានអ្នកខ្លាចអេលីបេឡាមីងសំតោចាអូនខ្លាចអត់អឺអឺអត់ជឿដាក់ស្លេកមកធ្វើបាយគួរចង់ស៊ីសាច់ខ្មែងគួរមកជីវានេះសមីដាគួរមកអាយ៉ាជីវានេះសមីដាគួរមកជីវានេះមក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 សល់ហើយបងមកយកមកយំអីរយំអូរយំអីស្វាយយំអីហៃហ្វៃហៃហ្វៃហៃហ្វៃយេតែឥឡូវយើងទៅមើលរូបមីមរបស់អេលីតាមកបេឡាគឺនេះចិត្តមកមីគាត់មកអូខេតាអូអូអូនេះមកគេអស់លុយវិកង់អូចានេះគេបាត់តាមហ្វេនទៅទេនេះក៏អានេះនេះម៉ែទេអើតែខ្លះបងប្អូនខ្លះគាត់ថាដែលចូលចិត្តអេលីនោះពេលខ្លះមកខ្ញុំនឹងបកកែរកខេបសិនតើឲ្យព្រៀងឡើងចឹងណាបងចាអានេះទៅរៀនតដាលេងអូទៅរៀនចូលចាទៅបែកខ្សែតែពេលដែលខ្ញុំឃើញរូបនឹងរបស់អេលីខ្ញុំនឹកឃើញដល់កូនខ្ញុំដែរចាបងបងដូចណាដោយខ្ញុំហ្នឹងខ្ញុំឃើញរូបខ្ញុំហ្នឹងចេះអីចាំកូននឹងចរិតក៏ចលីចលើមលៀនដាក់អីក៏ដូចគេឲ្យសក់សិតដូចគ្នាទៀតចាស្វាយដូចខ្ញុំកាត់តាមតែអត់ចាំកាត់តាមម៉ូម៉ូហ្នឹងឯងអូតែពេលខ្ញុំមើលឃើញរូបខ្ញុំនេះខ្ញុំមិនឃើញកូនខ្ញុំដូចគ្នាហើយអ្នកឃើញណាកូនខ្ញុំវាបំផ្លាញគ្រប់សពមកឯងហ្នឹងហែកតែកូនរហូតអូយនេះបលំឡាទៅរៀនហ្នឹងហើយមកហ្នឹងហ្នឹងច្បាស់ណាស់តែបងសួរមួយទឹកមុខទាំងអស់ហ្នឹងគាត់យើងលួចថតគាត់ឬក៏ថាឲ្យគាត់ញ៉ាំញ៉ាំគាត់ថតគាត់ធ្វើរួចទៅហ្នឹងហើយអឺលក្ខណៈថាយើងប្រាប់គាត់បងគាត់ធ្លាប់ធ្វើអញ្ចឹងមកហើយដល់ចឹងគាត់ទៅទៅជាធ្លាប់ហ្នឹងអញ្ចឹងដល់ទឹកហ្នឹងហើយអាចជឿគាត់ធ្វើអញ្ចឹងហ្នឹងហើយតែបើសិនជាថាអូតម្រាប់បានមកប៉ុស្តិ៍ហ្នឹងយើងថតប្រមាណប៉ុស្តិ៍300ប៉ុស្តិ៍ហ្នឹងហើយបងតែមកប៉ុស្តិ៍លេខ1អញ្ចឹងឲ្យแฟนๆមកដឹងថាតម្រាប់បានមកប៉ុស្តិ៍នេះគឺមិនធម្មតាទេចុះរុកយំមិញយំមែនតើឬគេយំនៅកាថ្ងៃទី1ទៅរៀនអូទៅទៅសាលាខ្លាច់គ្រូអត់ខ្លាចអូទៅស្លាគេហៅអ៊ីឈើអូអ៊ីឈើគាត់ក្នុងបន្តែឃើញវាឃើញវីដេអូស្អីឯគ្រូខំគ្រូទៀតមកអូកូនខ្លាចគ្រូមែនណាកូនចាចាអូចាឡើយហើយកូនខ្លាចគ្រូមិនខំគ្រូអញ្ចឹងកូនខំខំធ្វើម៉េចខំគ្រូធ្វើម៉េចខំធ្វើម៉េចខំធ្វើម៉េចខំធ្វើម៉េចអូមកកូនសាក់ដៃខ្លួនឯងមកកូនអូយយយយយហើយដៃវាយអ៊ីឈើអត់ដៃវាយអ៊ីឈើអត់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 តែមកនិយាយអូយអូយអត់អត់អត់អីគេឡើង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 ហើយដល់ពេលចេះខ្ញុំមើលអូដល់ពេលហ្នឹងណាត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 ាអូប៉ាប៉ាអូនេះដល់ពេលហើយហើយដល់ពេលហើយមកវិញនិយាយទៀតសិន Happy birthday to you Happy birthday to you គាត់ហើយគេហើយភួយចាអូចាអើពួយនោះគឺងួយគេអូដល់មកគេបាក់នោះគេទៅហូបគេមិនភួយអ
អស់ផងមួយកែងណ៎ហើយហើយហើយភួយនឹងព្រោះអីយើមួយយើពីរភួយដូចគ្នាទៀតអេលីក៏ដាក់មកមកធ្វើកូននេះអីដែរមកកូននេះយើមួយយើពីរពីរដែរមកកូននេះអត់មានអត់អត់ទេយំក៏ដោយព្រោះថាបើយើងប្រឡប់គឺបាត់ខ្លួនឆាប់បាត់ហើយចាចឹងមែនណាហើយជួបទឹកម៉ែកអូនណាជួបទឹកម៉ែកអូនខ្លាទៅណាពួកគាត់សុបាយក៏សុបាយក្តីសុខក្តីសុខហត់ក៏បាទតែពេលដែលយើងហត់អញ្ចឹងមែនតែយើងមានក្តីសុខហ៎ចាហត់តែក្តីសុខពួកគាត់តែឥឡូវចេះមួយទៅអេលីឆ្លាតហើយនឹងបេឡាឆ្លាតយើងមានវគ្គ challenge មួយឲ្យពួកគាត់បញ្ចូលទៅម៉ាក់វិញអូខេតោះក្រុមការងារបើយើងសុំយករូបម៉ាក់គេយកមកកូនយកយកមកមកចេះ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 គេក៏បញ្ចូលមកមីហ្នឹងហ្នឹងឯងគេកូនហ្នឹងកូនឯងយកទៅអីអត់ស្គាល់ហើយស្គាល់ចឹងដោអត់ស្គាល់ដោគាត់ណាដែលបេឡាស្គាល់ហើយបេឡាបើឈ្នះមកមីបេឡាបានថយហ្មងបេឡាឆ្លាតណាបេឡាកូនហ្នឹងឯងគេអឺអត់មកនេះគេកូននេះស្គាល់ហាចូលញុំយល់ហើយចេះវិញកូនឯងឥឡូវឲ្យម៉ាមីអ្នកបញ្ចូលវិញហីកូនឯងចាំឆ្លើយគេវិញអូខេអូខេអញ្ចឹងណាអូខេតាអូខេបេឡាបេឡាកូនកូនទៅរៀនរងឯងកូនញ៉ាំអីគេញ៉ាំបាយយេបេឡាឆ្លើយអូយបេឡាមិនកាន់តាមគេបេឡាបេឡាឆ្លើយត្រូវបេឡាបានថយពីម៉ាមីមិននេះអីគេឲ្យអូផ្លែឈើអីគេរៀងវែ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 ងអូយើងដាក់សាថ្ងៃសិលអូផ្លែលឿងលឿងផ្លែអីគេផ្លែតមអូយ៉ាឡូផ្លែយ៉ាឡូអូរៀងវែងវែងហើយពេលពេលញ៉ាំគេបកចេះហ៎កូនពេលញ៉ាំគេបកចេះហ៎អានផ្លែអីគេពេលប៉ាប៉ាទិញយកមកសែនអូតែជូតែមកជួបផ្លែនេះស្រៀងចែកផ្លែនោះស្រៀងអញ្ចឹងដល់ពេលយកមកយើងកាច់ហើយយើងបកឲ្យកូនជួបចិត្តញ៉ាំហ៎កូនសបកយេអូបេឡាឆ្លាតមែនចាអូបេឡាទៅទៅរៀនហងឯងជិះគេបេឡាអេអើយប្រកែមិនតែឯងគេម៉ៃគេអត់ទេម៉ៃគេប្រកែបញ្យលគេបញ្យលផ្លៃចាប់កូនគេបេឡាអាថិចកុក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 អាមិនអីគេកុកកុកកុកអានោះអីគេអានោះខំបងលើងលើងកូនអាហ្នឹងវាមានហើយគេធ្វើវាពិសេសចេះកុកកុកកុកមានឆ្លាតអានោះអីគេអានោះអីគេអានោះអីគេមួយអេមកដល់ចាក់អ៊ីម៉ូម៉ៃចឹងអូអូថ្ងៃមុនណាពេលកូនចេញទៅរៀនណោះម៉ាមីហើយនឹងអ៊ំសៃនាំអូនទៅតិចអីគេស្គីណូថៅអានេះនេះថាមអត់មកខាងនេះទៅមកខាងនេះមកស្ដែងនឹងអីចែចូនីចូនីនឹងអីគេចូនីនឹងអីគេហៅអីគេអីគេក៏អេលីសក៏អីចូនីគេហៅចូនីនឹងគេហៅអីគេអាហ្នឹងអេលីដបយ៉ាចាអេលីចូនីអីគេណាមីត្រាំត្រាំអូឯងកាមេរ៉ាសុំចាប់បន្តិចដូចគ្នាមានដាតអូស្មាតោហៃណែមកពាក់សក់អញ្ចឹងអាស្រីដូចលកជាងាយអូសអូអឹមបេឡាអីគេដែលកូនជួយចិត្តញ៉ាំហ្មងជួយចិត្តញ៉ាំតិចតិចអូតកកមកជួយតិចតកកូនទៅកូនកាន់ណាកូនកាន់ណាហើយកូនលិតអូកូនញ៉ាំហ្មងអត់ណាអីគេក្រែមអូយអេលីជួយទីមួយចាចាអូខេពេលកូនទៅរៀនណាពេលកូនទៅរៀនកូនយកខ្មៅដៃគូលើអីគេហៅអូអេហ្មងអីគេនេះមាននេះមានឲ្យលេងហ្មងអត់ស្អីទេនេះមកកូនស្អីគេតែមានសក់វែងហើយពាក់រ៉ូបធំធំអូអូអូហ្មងហ្មងហុកមនុស្សស្អីហ៎
ហើយមានសក់វែងហើយពាក់រ៉ូបវែងចូលចិត្តលេងចូលចិត្តលេងអលេងអានឹងទេចិត្តលេងអត្រាកំភ្លើងអើយចាំមកម្ដងឯកាន់កំភ្លើងហ្នឹងឯងចាំមកកាន់កំភ្លើងបាទអូអូចាំស្គាល់មួយនឹងទេអលីអលីអូអូអលីអេលីខំស្គាល់ហុកអីគេអត់កាន់អេក្បាលហ្នឹងក្បាលអូអីទីឆាអឺងប់ណាស់ទីឆាអីទីឆាបងអីចាជិះឆាណាស់ស្រាហុកកាប់អានេះទីឆាមកនេះអីគេអប្រតាទីឆាអូថៃអូខេអរគុណច្រើនអូយឡាឡាចាចង់សួរទៅផារីថាឃើញផារីអាសាផុសវីដេអូប្រាប់ពីរបៀបនៃការបិយកូនព្រោះតែគាត់និយាយច្បាស់ហើយប្រាប់ពីរបៀបនៃការញ៉ាំម្ហូបអាហារព្រោះមិនថាតាំងពីស្បាយគាត់អីមកតើមានតិចតិចអីប្រាប់អានេះបើនិយាយទៅការដែលបងប្អូនភិកច្រើនគាត់ឆ្ងល់ថាហេតុអីបានកូនកូនខ្ញុំដូចអេលីអញ្ចឹងគាត់ចឹងនិយាយតាំងពីតូចហ្មងចាតាំងពីមកខួបស្ទើហ្មងចាគាត់ចឹងនិយាយច្បាស់ហ្មងដោយសារហេតុអីអញនិយាយបានថាកាយសម្បទាគាត់ក៏ដូចជាវាអំណោយផលស្រាប់ផងហើយបុកសំទៅលើយើងអ្នកដែលនៅជុំវិញខ្លួនគាត់ភិកច្រើនមិនថាប្តីខ្ញុំឬក៏ខ្ញុំឯងពេលដែលនៅជិតគាត់ពេលដែលយើងនិយាយពីសាមួយគាត់ទៅទីហោថាស្គាល់គ្រាប់ហ្នឹងហើយយើងនិយាយស្គាល់គ្រាប់មួយច្បាស់មួយគាត់អញ្ចឹងអត់និយាយស្គាល់គ្រាប់គាត់គ្រាប់ទេចាហ្នឹងហើយយើងតែនិយាយអញ្ចឹងមួយគាត់យូរយូរទៅគឺគាត់អាចនិយាយឆាប់ច្បាស់ដូចគ្នាចាហើយបើនិយាយពីរបបអាហារពេលខ្លះបងប្អូនគាត់មើលវីដេអូរបស់ខ្ញុំហ្នឹងគាត់តែងតែថាមិនក៏អូនបានញ៉ាំច្រើនមុខម៉េះតាមពិតទៅតាមពិតកូនខ្ញុំក៏ដូចតាកូនបងប្អូនទាំងអស់គ្នាអញ្ចឹងដែររឹសដូចគ្នាបងប៉ុន្តែគ្រាន់តែចេះឧទាហរណ៍ថាខ្ញុំប្របោឲ្យគាត់ញ៉ាំគាត់អត់ចូលចិត្តបន្លែគាត់ចូលបែរអញ្ចឹងទៅអញ្ចឹងខ្ញុំរកនឹងវិធីសាស្ត្រអីផ្សេងដើម្បីឲ្យមានចិត្តបន្លែនឹងចូលទៅឲ្យគាត់តែខ្ញុំអត់បង្ខំគាត់ឲ្យញ៉ាំទេបងចាព្រោះអីក៏ថាមនុស្សធំយើងពេលខ្លះក៏យើងចេះអត់ចូលចិត្តអានេះចេះអត់ចូលចិត្តអានោះដែរអញ្ចឹងខ្ញុំអត់បង្ខំគាត់សូម្បីតែញ៉ាំទេបើថាគាត់ញ៉ាំមិននឹងឆ្ងាញ់គាត់ញ៉ាំមិននឹងទៅបានច្រើនគាត់ញ៉ាំទៅសบายចិត្តគាត់ញ៉ាំចោះប៉ុន្តែខ្ញុំរិះរកចំណុចដូចជាប្របោក៏ដោយថ្ងៃគាត់ញ៉ាំប្របោសធម្មតាប៉ុន្តែខ្ញុំទៅទៅយកទឹកសុបថ្លាដែលយើងចម្រាញ់ពីបន្លែអីផ្សេងផ្សេងហ្នឹងចារំលឹកនឹងអានោះវិញចូលជាមួយនឹងប្របោហ្នឹងដែរចាហ្នឹងហើយផារីមើលការរើសទាំងពីម្ហូបមៀបកូនប្របោមៀបកូនចុះប្របោប្រើប្រាស់ផ្សេងផ្សេងអីរើសអីខ្លះមែនគាត់គិតថាសំខាន់មែនកូនខ្ញុំបើគ្រឿងប្រើប្រាស់សម្រាប់គាត់ប្រើទូទៅវិញគឺសុំបីតាកាអាវក៏យើងត្រូវមើលដល់ថាសាច់កណាត់មិនគាត់ពាក់ទៅអត់ស្គៀបគាត់ពាក់ទៅអត់រោលអីគាត់អញ្ចឹងទៅបើនិយាយតាំងពីតូចបងទាំងកតបទាំងខោទឹកនោមអានឹងសំខាន់បំផុតព្រោះអីដូចខោទឹកនោមក៏ដោយជារបស់មួយដែលខ្ញុំសំខាន់តាំងពីគាត់ចោតមកភ្លាមដោយសារតែក្មេងបើសិនជាយើងឬខោទឹកនោមដែលអត់មានខ្យល់ចេញចូលឬក៏វាមានថាមានជាតិហប់មានអាសាធាតុហប់ហ្នឹងព្រោះឲ្យគាត់គេងអត់ស្កប់អូយំញាក់យំអញ្ចឹងទៅអត់ស្រួលក្នុងខ្លួនបាទហើយជួនកាលអាលៀកពេលអត់ខ្សោយទៅជាហប់អាលៀកស្បែកកូនគាត់អញ្ចឹងទៅនឹងចង្កេះខោអីបើមិនជាអត់មានការយឺតអីទន់អីស្រួលទេគឺឲ្យក្មេងគាត់ឈឺចង្កេះកូនអត់ហ្នឹងក៏សំខាន់ដែរបាទតាមពិតចំណុចដែលបងប្អូនអ្នកម្ដាយទាំងអស់តែងតែព្រួយបារម្ភខ្លាចបញ្ហាចេះចោះដោយសារតែបងប្អូនស្រឡាញ់កូនមកគាត់ជាងការដែលគាត់រើសផលិតផលសម្រាប់កូនគឺគាត់ត្រូវតែល្អល្អមែនតើអញ្ចឹងបញ្ហាដែលបងប្អូនអ្នកម្ដាយទាំងឡាយជួបបញ្ហាអស់កង្វល់ហើយដោយសារតែលើនេះគឺយើងមានខោទឹកនោមភុកគីភុកគីវ៉ាវប៉ុននេះប៉ុននេះគឺជាខោទឹកនោមកូនក្មេងភុកគីភុកគីដែលជាខោទឹកនោមដែលមានគុណភាពល្អហើយផលិតតាមបច្ចេកវិទ្យាចុងក្រោយរបស់ប្រទេសជប៉ុននិយាយទៅសម្រាប់ខោទឹកនោមភុកគីនេះគឺផលិតឡើងពីកប្បាស
ចឹងទៅគុណភាពល្អរបស់កបាសនេះវាធ្វើឲ្យសាច់ខោនេះគឺទន់ល្អបាទបងប្អូននេះគឺទន់ល្អហើយស្ដើងជាងគេបំផុតហើយងាយស្រួលប្រើសម្រាប់ក្មេងៗໄວដែលសំខាន់បងប្អូនដឹងថាខោទឹកនោមបើសិនមកវាក្រាស់ពេកវាអត់ទន់វាធ្វើឲ្យកូននឹងពាក់ទៅ skip គឺគាត់នៅអត់បានយូរទេប៉ុន្តែខោទឹកនោមភុកគីភុកគីបងប្អូនទាំងគ្នាសំបីតែការបត់បែនគឺបានរហូតដល់360ដឺក្រេរមងឃើញចឹងហើយវាមានខ្សែចេញចូលល្អដែលធ្វើឲ្យក្មេងពាក់ទៅគឺគាត់អត់ហប់ទេដូចផារីនិយាយមិញចឹងបើសិនបើវាឲ្យមានខ្សែចេញចូលល្អទេក្មេងគេងអត់បានយូរឯនេះជាហេតុផលដែលក្មេងគេងឆាប់ងើបគាត់ស្អុះស្អាប់គាត់អសារស្រាក់ចេញតែពេលដែលក្មេងបានពាក់ភុកគីភុកគីគឺគាត់ comfort ហើយចុះចំណុចដែលគេហៅថាឆ្នោតវៃឆ្លាតហ្នឹងឯងគេបងឆ្នោតវៃឆ្លាតគឺកន្លែងនេះបាទនេះបងប្អូនឃើញទេឆ្នោតវៃឆ្លាតនេះគឺមានពណ៌លឿងអញ្ចឹងបញ្ជាក់ថាខោនេះគឺអត់ទាន់ប្រើទេអញ្ចឹងគណៈតែក្មេងប្រើហើយនោមឬក៏អីគឺមានដូរពណ៌គណៈតែពេញទេបងហ្នឹងហើយដូរទៅជាពណ៌រៀងខៀវអញ្ចឹងគឺចំណុចនេះធ្វើឲ្យអ្នកម្ដាយទាំងអស់គឺគាត់ប្រើគាត់អត់ច្រឡំទេអញ្ចឹងយើងគ្រាន់តែឃើញឆ្នោតនឹងឡើងមកគឺបងប្អូនថាអូខោនឹងពេញទេត្រូវដោះដូរវិញហើយសំខាន់គឺចង្កេះខោដែលថា360ដឺក្រេយឺតហ្នឹងគឺបងប្អូនឃើញឯនេះវាយឺតគ្រប់មុំទាំងអស់អញ្ចឹងពេលដែលកូនពាក់ទេគឺអត់មានទន់ទេពេលខ្ញុំសក់ដៃចូលឃើញវាទន់ស្រួលចឹងបាទបាទបាទហើយសម្រាប់ខ្សែបងប្អូនគឺមានខ្សែ S ខ្សែ M ខ្សែ L XL រហូតដល់ 2XL អូ 2XL ដល់អត់ខាងឯងហីអត់ត្រូវអូខេ XM អញ្ចឹងអ្នកម្ដាយគ្រប់រូបដែលចង់បានខោទំនុំដែលមានគុណភាពល្អសូមណែនាំជាមួយនឹងខោទំនុំភូគីភូគីដែលធ្វើឲ្យកុមារមានផាសុកភាពភូគីភូគីទន់ដូចបេះដូងអេនោមជួនលោកអ្នកដោយ Gatsby មានប្រសិទ្ធភាពកម្ចាត់បាក់តេរីដែលជាមូលហេតុបណ្ដាលឲ្យមានក្លិនខ្លួនត្រជាក់ស្រស់ស្រាយស្រាយបាញ់ក្លៀក Gatsby កម្ចាត់បាក់តេរីផ្ដល់ក្លិនក្រអូបជាប់បានយូរ Bifesta Bifesta ទឹកជូតគ្រឿងសម្អាងមកពីប្រទេសជប៉ុនហើយរក្សាស្បែកមុខរបស់អ្នកជាមួយ Bifesta Bifesta Hiruska អមរមឬសំស្លាក់គ្រប់ប្រភេទមានទំនុកចិត្តជាថ្មីជាមួយ Hiruska Gelពុកគីពុកគីចោមណែនាំខាតទឹកនោមពុកគីពុកគីផលិតឡើងដោយបច្ចេកវិទ្យាចុងក្រោយពីប្រទេសជប៉ុនផលិតពីសំឡេងកបាសដែលមានគុណភាពខ្ពស់ទន់និងស្ដាងជាទីបំផុតស្រូបទឹកបានច្រើន 1.5 លីត្រពុកគីពុកគីទន់ដូចបេះដូងហនុមានហនុមានស្រាបៀរគុណភាពខ្ពស់វិសាលភាពគ្រប់ពេល Dutch Meal Delight Dutch Meal Delight ពិតជាល្អប្រកបដូលីប្រាន់មានប្រសិទ្ធភាពក្នុងការបំបាត់ការឈឺចាប់និងគ្រុនក្តៅកាល់ស្យូមកបយាជួយរក្សាកំហាប់ឆ្អឹងនិងត្រួតត្រងកម្លាំងរាងកាយសាប៊ូកសក CCY ផលិតពីវត្ថុធាតុដើមធម្មជាតិជួយព្យាបាលសក់ខូចសក់ស្កូវមុនអាយុសក់ជ្រុះជួយបណ្ដុះសក់ធ្វើឲ្យសក់ដុះលឿន LED Cambodia ជឿជាក់បានទាំងតម្លៃនិងគុណភាព LED Cambodiaគឺចូលដល់វគ្គ challenge វិញម្ដងវគ្គ challenge គឺឲ្យ1 2 3ធ្វើមុខតាមអេលីណែធ្វើតាមរូបឲ្យបងប្អូនដាក់បន្ទុកឥឡូវទៅពីម៉ាក់អេលីមុនគេទៅទៅពេលខ្លះម៉ាក់នេះឥឡូវលក្ខណៈធ្លាក់ដល់ខ្លួនឯងវិញខ្ញុំចង់ពួកគេមកបាទចាំបន្តមើលរូបនេះលក្ខណៈថាអត់ដឹងថាគាត់ធ្វើអីណាបងពេលនេះចុចចំដោយនេះទេដោយវាថាចៃដំទេចូលទូរស័ព្ទត្រូវ stand by ជាប់24ម៉ោងបងខ្ញុំជឿកាត់រឿងវាយសួរកាន់ទូរស័ព្ទទៅពេលខ្លះខ្ញុំខំប្តីខ្ញុំហ្នឹងហើយថាចុះកូនមែនគាត់ដើរដួលពុបជើងដល់ពេលហើយខ្ញុំតែខ្ញុំដកទូរស័ព្ទមកអត់ដួលដកទៀតអត់ដល់ដកទៀតខ្ញុំយល់ហើយណាខ្ញុំយល់អូខេតើឥឡូវរូបនេះមិនគេតា1 2 3ដោតាបងណាមិញឡៃទៅដោតាឥឡូវមើលទៅលើនេះឃើញចិញ្ចាក់អញ្ចឹង1 3ល
មែនតា Producer ថាដូចទេខ្ញុំមើលទៀតកំផៃវ៉ាវអេបងឯងនឹងដូចឯងបងប្អូនគ្រឿងធ្វើមុខគ្មានណាឆែអ្នកមុំឯងបបពិសោធន៍មួយអ្នកមោហើយឯងឃើញហត់ខ្ញុំប្រាប់ស៊ីប៉ាន់តាបតៃអមុខអូស្មាតបតៃគឺឆក់ខ្សែភ្លើងមកទេលឿនតើអត់ដូចទេមកជុំហៀងបងមកដូចទេដូចទេអត់មានលៀនដាទេជុំនោះទៀតអត់មានលៀនដាទេមានលៀនដាទេអត់មានលៀនដាទេអូឡៃណាអឺអានឹងស្គនជួនហ្នឹងអឺខ្ជូតមកជួតខ្លួនហ្នឹងម្ដងជួតគ្រប់ឆុងប្រមុំមើលហើយកូនវ៉ាហេអូមកមើលបែញោមសើតែគេទៅវិញដែរចាំអត់អត់ដែរដោដោໃຫຍ່ដោដោໃຫຍ່អូយមកសាមងតាឈុំអើអូយអូយដៃម៉ែគេអូយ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 ដៃការសងលើអញហ៎អឺទៅទៀតលុយគេឲ្យលុយខ្វែងម្ដងទៅទៀតលុយគេគេឲ្យលុយវ៉ាវណោណោចឹងណោចគេអ្នកមើលអត់ដល់គេដល់គេលុយគេគេឲ្យលុយជួយចាំជួយចាំខំខំអត់ខំខំអស់យប់ហ្នឹងចាំខំអស់យប់ហ្នឹងចាតិចតិចតិចស្ទើយអូដល់ហើយខំខំញ៉ាំញ៉ាំញ៉ាំអីនេះចង់ទៅឆៃកោអឺមកតោះខ្ញុំសំណងអើយមើលគេមើលមកថងចែលោកសក់ឡោះដល់សក់ឡើងយេកម្មវិធីកូនបាត់ដល់សក់ពីម៉ែដល់សក់នេះអើបាយហុកដល់ដល់ទៅដល់ដល់ទៅតបដល់អាលីចេញមិនដល់អូយអូមកក្លោស្អាតណាស់លោកអើយទឹកមុខនេះដល់សាលាពុះដល់ហើយអើមករៀននៃបាហងអីលីមុនអើយយ៉ាដូចនឹងងាប់ហ៎ដូចសាប់ទេអូដល់កាត់មើលមកឲ្យដល់ចុះមកឲ្យដល់ចុះមកឲ្យដល់ទីទៀតឡើងទៀតអូមកតោះឡើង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 អង្គកោចុះមកទៀតឡើងទៀតអង្គទៀតអង្គអោស្អីយូសើខ្វែងដៃរហូតអើឡើងសាតាសាមើលឡើងសាយណងទេមិនដាច់តោះដោះសក់ចេញមកដូចមិនទេម៉ាក់ដោះសក់ចេញណងអត់យកទេដោះសក់ចេញកូនតាមតាមតាមវិធីចម្លែកកូនយកឡាត់កូនស្រីសាន់បែកថ្មីថ្មីអត់ទេតោះដោះសក់បាត់ដូចត្មងអីសន្លក់នេះអូយចង់មកអូមកវ៉ាវអេអូអត់មានសក់ស្អាតទេណាអត់បាយទេតិចមកអូមកអត់ស្អាតយកអេលីខំខ្លាំងដូចបញ្ហាខ្លាំងហ្នឹងមកស្ងៀមអូម៉ែអឺតែណាអត់ទេដឹកផ្នែកអូដោយដែរអឺអូយស្អាតអត់ទេតោះគេគោះតោះគេគោះអាយគោះយកមកយកស្លេនេះ
យើងខ្លួនអូមកដល់ខ្ញុំយកអេលីខ្ញុំយកមួយអេលីមកញ៉ោតែខ្ញុំអត់តន់អស់ចិត្តរឿងបងតើបានធ្វើអីមួយគាត់ចាំសៅយើងឆាយឆាំទីឆាយស្រុកគាត់ចាំក្រោយអូមែនឆាយមែនតែអត់ទេតែមានប្រវត្តិរាគេទៅយើងណាសុំពិធីកោធ្វើយើងលើកណាសុំថានេះអត់បានមើលទេតែសុំនឹងវិញណាអេយ៉ាយើងអត់ដូចណាអត់ដូចណាអាយយកឆាយអេលីដូចណាដូចណាអីអានេះអត់ទេអូយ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 មកដែរអត់ទេអត់ទេជួយទៀតអត់ទេញ៉ាំសាច់សាច់សាច់អស់ហើយក្អន់ទៀតអឺអោមកមកទៅងល់ទីមកឲ្យគេគាត់ទៅណាអេមកខាងណាអត់ទេដូចពិបាកជាងគេទៅហ្មងយកចង្ការទៅមុខទៅមុខចង្ការស្រួលទីមកពេលត្រូវយកពេលត្រូវបីលេខក៏អត់ហ៎អរបានអូនអរគុណណាបងប្អូនអឺសើចសប្បាយគ្រប់យ៉ាងទាំងអស់គ្នាបងប្អូនបានឃើញសផារីម៉ាក់អេលីគឺជាមនុស្សអ្នកដែលធ្វើឲ្យបងប្អូនសប្បាយប៉ុន្តែអ្នកខ្លះក៏អត់ដឹងដែរថាផារីគឺគាត់មានប្រវត្តិចេញពីតកោអ្នកសិល្បៈអ្នកខ្លះស្គាល់ខមមិនចូលអ្នកដែលស្គាល់មុំទីកោនិយាយអញ្ចឹងបើអត់ស្គាល់ចង់ប្រាប់បងប្អូនថាផារីគឺជាកូនស្រីបង្កើតរបស់លោកស្រីភីសកុនធីអូអ្នកណាគេខ្លះហ្វេនល្ខោនបស័កក្រុមតន្ត្រីភីសកុនធីញ៉ាំណោខ្ញុំស្គាល់មានហ្វេនច្រើនណាស់ដែរខ្ញុំស្គាល់ដែរទៅខាងតកែបែបថាអាសាឃើញក្រុមរបស់គាត់តលឹងរហូតខូនចាស់ចាស់និយាយពីថាដាក់កាតេអត់ទេគួរតែបក់អញ្ចេះហើយយកចូលតួក៏ចូលចូលតួជំនួយណាគេយកស្អីគេណាអ្នកមើលផ្ទាល់មែនណាខ្ញុំអត់និយាយលេងទេដាក់គេកមោបឡាំងអឡាំងហ្នឹងហើយតែមកអង្គុយចាស់ចាស់គាត់អង្គុយម៉ោង5 6ភ្លឺថាចាក់ធ្វើស្អីគេហើយយំរឺដល់ដល់ចេញមកងោមើលលខោនបាទងោគាត់ចូលទួសហាយណាចាគេល្បីលខោនគាត់ល្បីសហាយហ្មងមិនតែផារីគេថារងថ្ងៃហ្នឹងចង់បញ្ចប់ការអាជីពជាលខោនភាសាហើយឬមួយក៏មិនដែររងថ្ងៃហ្នឹងពួកបាត់ការសំដែងយូរហើយសំពតទៅដោយសារតែយើងភារកិច្ចហ្នឹងកោនោះវាខ្លាំងមកបងប៉ុន្តែខ្ញុំនៅតែថ្ងៃណាខ្លះដែលម៉ាក់គាត់ថាអូខ្វះតួឬក៏ចាំបាច់ខ្លាំងអញ្ចឹងគឺខ្ញុំទៅនៅតែទៅទេតែតាំងពីអេលីល្បីមកធ្លាប់បានថារីធ្លាប់បានទៅលេងម្ដងនៅហើយទៅទៅទៅលឹងហ្នឹងបងប្អូនយើងគាត់ស្គាល់កាន់ច្រើនជាងមុនស្គាល់កាន់តែច្រើនមិនតែគេមិនស្គាល់យើងគេសួរថាអូណាកូនយើងណែអត់មានតែចឹងឯងខ្ញុំកុំអន់ទៅយើងជាម្ដាយចាំគាត់គ្នាពេលខ្លះរៀងលួចអន់ចិត្តតិចតួចដែរគេលេងស្គាល់យើងឯងពេលហ្នឹងគេសួរខ្លួនតកូនណាហើយជាបងប្អូនឮសូររំលឹកឈ្មោះដល់លោកស្រីភីសកុនធីផែជាបងប្អូនគិតថាថ្ងៃហ្នឹងគាត់មកអត់ណែអេចាំខ្ញុំថាតកូនមកម្ដាយក៏មកដែរចាតកូនអេលីមកនេះម្ដាយមកអីតើអញ្ចឹងម្ដាយអញ្ចឹងមិនហានហ្នឹងណាម្ដាយក៏មកដែរបាទព្រីបានញាក់សាច់បងប្អូនអញ្ចឹងសូមសម្លេងស្វាគមន៍ជូនដល់លោកស្រីភីសកុនធីបាទជំរាបសួរជំរាបសួរចាស្ម
ៅមួយគ្នាលើសួរគ្នាទៀតចាជួយសួរគួយចាចាតែម្ដងតែម្ដងគឺថាខ្ញង់ភ្លឹងស្អាតតែម្ដងបាទមានអារម្មណ៍ថាលោកស្រីភីសុខុនទីមុខសេរីអេលីត្រូវមិនមានគាត់ដែរបាទចូលអូនអត់និយាយសួរមិនបាញ់ទេអត់ទេឃើញមុខដូចបងប្អូនខ្លះក៏លោឆ្លងហើយជាលោកជ័យបាទមិនដែរលោកស្រីពេលដែលមានចៅជូតល្បីអញ្ចឹងទៅសบายចិត្តខ្លាំងហ៎សบายណាក្មួយសบายខ្លាំងបាទជាក់ស្ដែងដូចថាទៅកន្លែងណាស្គាល់ដល់យាយដល់តាគាត់គាត់ជាយាយរបស់អេលីបេឡាណ៎ឃើញអត់បាទហើយជាក់ស្ដែងតារបស់គាត់ណាគ្រួសារខ្ញុំណាគាត់មកដល់គាត់ថាចាចៅយើងល្បីហ្នឹងណាចាចាលោកជ័យល្បីល្ខោនភីសកុនធីនណាមិនល្បីចាដល់ពេលចៅមកគឺល្បីអត់ចាញ់ក្រុមខោនគេទេបាទគាត់ចេះហេតាមកជុំវិញងុំអ្នកភូមិដាក់អួតជំនួសតាចាអូនពេលដែលទៅសៀមរាបហ៎បាទហើយចៅជិះមុនបាទដាក់កង់លើហើយដឹកនំនៅជិះកង់លេងនៅចូលតូចក៏ធំអញ្ចឹងណាបាទហើយខ្ញុំនឹងគាត់ជិះតាមក្រោយក្រោយអញ្ចឹងហើយឃើញគេមើលចៅអីរឿងដូចថាផ្ទះដៃឃើញចៅគាត់ថាចេះអូអូដល់ម្លឹងអូបាទអូស្ដាយអត់មានកាមេរ៉ាដាក់ចំកន្លែងហ្នឹងថតចៅអត់ចុះបាទអូបាទចិត្តតារំភើបខ្ញុំមកញ៉ាំអីគាត់អស់កម្លាំងគាត់គេងគាត់អត់គាត់ថាគាត់គេងចាំស្អែកចាំគាត់មកញ៉ាំអីពេលយប់ខ្ញុំមកជាមួយកូនមួយចៅទៅវិញអត់សួរអីទាំងអស់សួរថាចេះអូគេឃើញចៅយើងគេស្គាល់ចៅច្រើនអត់គាត់សួរចឹងមុនខ្ញុំថាអីអត់សួររឿងអាហារមិនមកឆ្ងាយឆ្ងាយសួររឿងចៅគេស្គាល់ចៅយើងច្រើនណាស់ចាអញ្ចឹងរងថ្ងៃអ្នកមីងនៅខេត្តឬមួយក៏នៅជាមួយមីងអត់ទេមីងនៅបរិយពេញពុតបឹងស្នោអូអញ្ចឹងមីងនៅពេញហើយរងចាចាមីងនៅយូរតាំងពី2012អូមានស្មានតែមីងនៅតកៅតើចាខំមកខោនតើចាចាទៅពេលត្រូវការយើងទៅរៀបឆាឬក៏ស្រីឆាអីហើយគាត់ល្អអីធ្វើឆាឲ្យល្អអញ្ចឹងមិនមីងទៅអូចាឆានៅតកៅតដែលបងតកៅតដែលចាតែនៅខាងនោះមានអ្នកណាដែលមើលការខុសថាមានអូនមានមានគេនៅចាំឃ្លាំងហ្នឹងផ្ទះអូមានចាផ្ទះមីងហ្នឹងក៏នៅនឹងចឹងទៅយើងជួលឲ្យគេខ្លះបិទទ្វារចោលខ្លះចឹងណាក្មួយចាអញ្ចឹងអ្នកមីងមានកូនប្រហែលអ្នកដែរមីង5អ្នក5អ្នកចាបាទផារីជាកូនទីម៉ែទី2ក្មួយទី2ចឹងបើន័យថានៅមានកូនកូនប្រុសមួយប្រុសបងចាប្រុសបងមួយទៀតចាមីងសុំសួរតាមត្រង់ស្រឡាញ់ចៅចឹងចង់ឲ្យចៅស្នងលខោនប្រសាពីមីងអត់សម្រាប់មីងចង់ក្មួយព្រោះថាស្រឡាញ់មកបងប៉ុន្តែសំខាន់ទៅលើពួកគាត់តែមីងមើលចៅស្រីអេលីគាត់មានដងអូចាពួកអីពេលដែលឡើងលើឆាកសិល្បៈហ្នឹងនៅមានកន្លែងណាមួយអូនថតព្រោះពេលឈុតគេរាំគឺគាត់ចេញផ្លិតយើងអត់បានចាប់អារម្មណ៍ថាគាត់ចេញទេគាត់ចេញទៅយើងក៏ចាប់អត់តន់អូបដ ாய் ហ្មងអូចាញ់ទៅគាត់គាត់រាំលាគាត់មើលគេគាត់រាំតែម្ដងអូពេលតែលេងល្ខោនប្រសាចាឡើងលើឆាកអូចាប់ចៅស្រីបងបេឡាគាត់រៀងអៀនចាទៅមើលចៅស្រីប្អូនគាត់មកខាងយើងណាគាត់ចូលចិត្តសិល្បៈចាចូលសុំម៉ាក់អេលីវិញចិត្តម៉ាក់អេលីគាត់ថាអនាគតទៅចង់ឲ្យកូនទាំងពីរចូលសិល្បៈតាមគន្លងរបស់ផារីនិងអ្នកម៉ាក់អត់តែប៉ិតបងគឺចង់ណាចង់ចាចង់ប៉ុន្តែគ្រាន់ថាមិនថាគាត់ធំឡើងគាត់ចង់ធ្វើអីនេះគាត់តែគាត់តែចិត្តជាយើងជាម្ដាយពួកអីតាំងពីតូចចឹងក៏ខ្ញុំធ្លាប់និយាយដែរថាពេលដែលខ្ញុំធំឡើងខ្ញុំអត់យកគ្រួសារអីទាំងអស់ខ្ញុំនឹងស្នងពីម៉ាក់ទោះបីជាខ្ញុំសមត្ថភាពអត់ដល់ក៏ដោយប៉ុន្តែស្ដែងគឺអត់បានដូចទេយើងគិតគ្រួសារបើសិនជាយើងទៅទៅអត់មានអ្នកណាមើលកូនព្រោះអីយើងជ្រើសមើលកូនដោយខ្លួនឯងអញ្ចឹងទៅបើសិនជាកូនធំឡើងគាត់មានឈាមជួបពីយាយមកបន្តពីខាងលខោនខ្ញុំក៏សប្បាយចិត្តដូចជាបន្តពីអូនដែរអញ្ចឹងពួកអូនស្រឡាញ់ចា៎ខ្ញុំស្រឡាញ់ខ្លាំងណាស់បងប៉ុន្តែបើសិនជាគាត់ធំឡើងគាត់អត់មានមកខាងនឹងទេគាត់ចង់ធ្វើមុខរបរអីគាត់ស្រឡាញ់ការងារអាជីពអីក៏ខ្ញុំនៅតែ support គាត់ដែរបាទអារម្មណ៍មីងមួយបើតាមខ្ញុំមើលតកោរបស់មីងភីសុគន្ធីពីដើមមកគឺមីងស្រឡាញ់ប្រសាខ្លាំងមែនតើគឺបេះដូងបច្ចុប្បន្ននៅពេលដែលស្ថានភាពប្រជាប្រិយរបស់ប្រសា
លែងសូវប្រជាប្រិយដូចមុនចឹងក្នុងអារម្មណ៍មីងបេះដូងអ្នកឆ្លាញ់ប្រសាទថាមីងមានចង់និយាយអីទៅកាន់បងប្អូនអារម្មណ៍មីងបែបម៉េចហ្នឹងឥឡូវមីងសុំនិយាយចំណុចមួយហ្នឹងក្មួយណាពុំមានក្មួយក្មួយខាងសាព័ត៌មានគាត់សួរមីងចឹងដែរបាទបាទមីងមីងរអនិយាយចំណុចហ្នឹងអត់កើតដោយសារពងបងមីងគេកំពុងតែគ្រប់គ្រងខ្លាំងណាស់ក្មួយអញ្ចឹងយើងអត់អាចដឹងថាវាបាត់បង់សម្រាប់ក្រុមផ្សេងហ្នឹងមីងមិនដឹងទេណាក្មួយណាតែរបស់យើងយើងអត់អាចនិយាយថាវាបាត់បង់ទេព្រោះគេគ្រប់គ្រងមិនអញ្ចឹងណាកូនសន្តិការគ្រប់គ្រងតាំងពីមីងមីងបង្កើតមកមីងមានការជំនាន់ហ្នឹងក្មួយយើងមានសភៅសរសេរធម្មតាឯណាយើងអត់មានទាន់សភៅអីយើងស្រួលបួលទេមិនសរសេរដៃអញ្ចឹងទេបាទមីងកាលនោះ1998ដែលមីងចាប់ផ្ដើមបង្កើតមីងក៏ទុកសភៅជាឯកសាររបស់មីងចង់ដឹងថាមួយឆ្នាំយើងបានប្រមាណរូមួយឆ្នាំយើងបានប្រមាណរូមិនក្រោមពី300យប់ទេក្មួយអូចាមានឆ្នាំខ្លះ365ថ្ងៃហ្នឹងមីងបាន306យប់ហើយដែលមីងសម្ដែងបានអញ្ចឹងគឺមីងជោគជ័យចាដែលខ្ញុំដឹងល្ខោនគឺសម្ដែងពីយប់តបភ្លឺចាជួយលក្ខណៈតបភ្លឺទៅក៏បានសម្រាប់ចាមួយអូហើយយកដល់ចាក់ដល់ជិះសម្ដែងតទៅទៀតមួយអឺវងបំមីងហ្នឹងគឺមួយខែទល់មួយខែបាទគឺយើងអត់ដើរបានបើនិយាយគ្នាអ្នកឡានធំណាបាទអ្នកជិះឡានធំដែលឡានដឹកឆាកវិញណាគឺគាត់មានអ្នកធ្វើឆាកហ្នឹងគាត់ត្រូវតែទៅជាមួយឡានឆាកបាទចេញពីមួយយើងទៅមួយបើអ្នកដែលគេតួអង្គគេអាចជិះ24កៅអីឬក៏គេជិះឡានគេផ្ទាល់ផ្ទាល់អញ្ចឹងណាក្មួយណាចាសិល្បៈបំមីងគឺមីងសบายចិត្តត្រង់ថាគាត់ស្គាល់ពីតម្លៃលុយគាត់ចេះសន្សំសំចៃបាទចាអញ្ចឹងគាត់អាចធូរក្មួយអាចសល់មានឡានជិះមានអីយើងរើបំរាស់ពីពាក្យដែលគេប្រមាថយើងមិនអញ្ចឹងឯងក្មួយហ្នឹងក្មួយក៏សិល្បៈក្មួយទាំងអស់សិល្បៈដូចមីងអញ្ចឹងពេលដែលលឺគេដៀលសិល្បៈគឺមីងឈឺណាស់មីងក៏បំផុសថាត្រូវតែស្គាល់តម្លៃលុយគ្រប់គ្នាត្រូវតែឈឺកុំឲ្យគេថាសិល្បៈទុំទុំដូចស្គរតាដល់ពេលហើយដូចសត្វរែងណាក្មួយណារែងហ្នឹងឯងដល់ពេលវាអត់មានអីអញ្ចឹងយើងត្រូវធ្វើមិនដែលពេលដែលយើងរកបានត្រូវក្តាប់ឱកាសដែលរកបានបាទថាលុយនឹងប្រមាថណាស់អញ្ចឹងពួកគាត់ទាំងអស់ហ្នឹងគឺគាត់ចេះឆ្នៃចា៎សំបីតកម្មកោធ្វើឆាកក៏ត្រូវតែមានបាឡែនហើយលិនដឺជីះដែរគឺមីងរំភើបណាស់ក្មួយចា៎ចា៎ហើយពួកគាត់សើធ្វើការជាមួយអ្នកមីងចា៎ជាមួយមីងយូរហើយក្មួយចា៎ចា៎ហើយចុះសម្រាប់ក្រុមសិល្បៈរបស់អ្នកមីងម្នាក់ម្នាក់មកគឺគាត់ចេះស្រាប់ឬក៏មកដល់មីងបណ្ដោះបណ្ដាលខ្លួនឯងបណ្ដោះបណ្ដាលដែរក្មួយដោយយើងបានប្រាប់គាត់ថាការរៀនសូត្រយើងអត់មានពេលបង្ហាត់ដោយផ្ទាល់ក្មួយព្រោះពេលវេលាហ្នឹងគឺថាសំខាន់ណាតួអង្គខ្លះតួឯកស្រីប្អូនរបស់ខ្ញុំនោះយប់ឡើងគាត់សម្ដែងជាតួលខោនចាដល់ពេលដែលភ្លឺឡើងគាត់ត្រូវទៅភ្លេងខ្មែរបាននៅថាមួយខែ30ថ្ងៃវាទៅជា60ហ្នឹងក្មួយបាទបាទមានចាប់រងាចប្រហែលគុណនឹងពីចាគុណនឹងពីតួឯកហ្នឹងគាត់ចប់លខោនហើយគាត់ទៅខាងភ្លេងខ្មែរហើយលងាចនេះគាត់ឆ្លៀតទឹកអកកេះទៀតអូម៉ោង9បានហក់មកដល់លខោនជួនអីមុខហ្នឹងអាមុខអកកេះមុខភ្លេងខ្មែរហ្នឹងវានៅខួបហ្នឹងស្អែកទៀតក្មួយទៅទៀតវាអត់មានពេលហ៎នៅមុខហ្នឹងគាត់ទៅតុបថែមចាចាចារហូតមកដល់សប្ដាហ៍នេះមិនមែននៅតែជោគជ័យចឹងណាក្មួយចាចាំមកឃើញខែភាសាឲ្យមីងនៅតែចាញ់ឃើញទេមីងលើមីងមានភាសាមិនមែនខ្ញុំភ្ញាក់ផ្អើលមែនតើដោយសារតាបើតាមខ្ញុំមើលទៅស្ថានភាពជារួមវិស័យខំភាសាដូចជាមិនសូវមានប្រជាប្រិយភាពដូចមុនតែពេលដែលមីងនិយាយថាក្រុមមីងនៅតែល្បីគឺខ្ញុំសប្បាយចិត្តតែអ្វីដែលយើងឃើញគឺឃើញអញ្ចឹងមែនទៅណាក៏ដោយគឺលើល្បីភីសកុនធីអញ្ចឹងមានន័យថាក្រុមលខោនដែលមីងលេងទៅមីងមានគុណភាពមីងនៅតែមានការគ្រប់គ្រងអញ្ចឹងមែនទេមួយស្រឡាញ់ណាតែឡាហេមីងលេងតែបេះដូងមានអារម្មណ៍ដូចមីងអញ្ចឹងពេលដែលមីងធូរធារក៏ដោយចិត្តកាយក៏ដោយតែមីងនៅតែលេងដដែលក្មួយឃើញមីងនៅតែលេងដដែលនៅតែស្លាញ់សាច់រឿងដូចជាក់ស្ដែងដូចយុគមីងគឺសម្ដៅតួអង្គលើម្ដាយខ្លួនណាចំណងជើងហ្នឹងគឺសម្ដៅមកលើយើងជាម្ដាយដែលត្រូវហែលចាអញ្ចឹងមកយុគដែលគាត់ណាជួនរឿងមីងចាញ់
គឺចាញ់រហូតក្មួយនិយាយទៅបើយើងលាតជាដីមិនដឹងទៅដល់ណាក្មួយណាចាឆាក់លខោនធំចា2 10ម៉ែត្រយើងចាញ់ឲ្យចូលហើយរត់ទៀតក្មួយបន្តពេលក្មួយវាអត់ប៉ុណ្្នឹងឯងអញ្ចឹងបើយើងគិតទៅគឺឆ្ងាយហើយមកដល់ផ្ទះជើងរឹងហ្នឹងហើយមិញប៉ុន្តែនៅចាចាដំណើរផងបាទពេលខ្លះលើកផ្លាកឡើងឲ្យឃើញផ្លាកឈ្មោះភីសុវណ្ណធីមានស្រក់ទឹកភ្នែកដោយសារវ័យរបស់មីងកាន់តែទៅហើយបាទហើយយើងរកអ្នកស្នងអត់មានអញ្ចឹងមីងគិតថាចប់ទៅទាំងនៅលបីណាក្មួយចាចាប្រុសចាចាកូនគាត់សំដែងជុះបានមិនថាគាត់ស្នងពីមីងបានប៉ុន្តែយើងអត់អាចមកបន្ទុកលើគាត់ទម្លាក់បន្ទុកឲ្យគាត់ទេគាត់មានគ្រួសាររបស់គាត់ចាអញ្ចឹងគាត់គ្រួសារគាត់ក៏ត្រូវរកនេះរកនោះតែក៏សារចិត្តកូនប្រសាដែរអូនណាឯខ្លះគេត្រូវការគាត់ឬក៏ខ្ញុំខ្វះខាតគាត់ទេកូនប្រសាដល់អីណាក៏ជូនអូយថាតើសារចិត្តកូនប្រសាខ្លាំងទាំងស្រឡាញ់កូនទាំងខ្លាចចិត្តកូនតែរកគ្មានចិត្តទូលាយក្មួយយើងអ្នកសិល្បៈបើគ្រួសារជាស្វាមីរបស់យើងគាត់អត់ទូលាយទេគឺយើងអត់ជោគជ័យទេក្មួយអត់ជោគជ័យសោះឯគ្រួសារមីងសំបីតានិយាយមីក្រូហ្វូនថាអាឡូឬក៏ដើរកាត់ឆាកនឹងមកធ្វើអាឡូក៏អត់ដែរគាត់អត់ចេះលើកដៃរមគាត់អៀនណាប៉ុន្តែមកស្រឡាញ់ប្រពន្ធដែលជាអ្នកសិល្បៈទាំងបេះដូងទូលាយខ្ញុំនិយាយការប៉ុតណាឲ្យតែគេលើវងលខោនមួយហ្នឹងគេទៅហើយគេជិះពីខេត្តហ្នឹងក៏ទៅតាមមើលដល់ខេត្តហ្នឹងហើយមែនបាទគាត់ស្រឡាញ់ណាស់មួយស្រឡាញ់ណាស់សម្បីតែមីងដើរតាមខេត្តរងៃបងប្អូនខ្លះគាត់មានមន់មាននេះមួយចឹងណាស់មួយណាជាក់ស្ដែងនៅពេលដែលយើងសម័យកូវីដមីងអស់សង្ឃឹមនៅពេលដែលបើកវិញសម្ដេចលោកបើកដំណើរការវិញបាទមានគិតមួយគ្រួសារគិតមួយកូនថាមិនអាចទេកូនទាំងគេទាំងយើងគឺងើបពីក្រហមបាទមិនអាចទៅបីសម្ដេចគាត់បើកឲ្យដំណើរការវិញក៏មិនអាចដែរបាទតែខុសពីការគិតណាក្មួយណាគ្រាន់តែបើកថាភយុះសង្ថាបាយទូរស័ព្ទតែក្មួយថ្ងៃនេះថ្ងៃនេះខ្ញុំយកថ្ងៃនេះគាត់អត់បានគិតពីថ្ងៃរបស់គាត់ទេឲ្យតែតំណេរនៅក្នុងខែហ្នឹងចាតែឲ្យតែហៅចាមួយចាចាំគាត់ចាគាត់ដើរដោះដើរដោះតែខ្ញុំណាគាត់គាត់យំអីគេគាត់យំអីគេគាត់មើលលខលើកអីគប់មិញចូលអារម្មណ៍ពេកលើកអីគប់តួសុំមកថ្ងៃអត់និយាយលេងគប់សុំណាគប់តួចិត្តខកអាចាតួអខកថាខ្ញុំណាគាត់តែសំដែងតែគាត់សំដែងដល់ទៅគេស្អប់ចាគាត់សំដែងដល់ទៅគេស្អប់ចាអ្នកអង្គុយនឹងដល់ប្រសពឯកគប់ដែរចាខ្ញុំធ្លាប់ពេលខ្ញុំទៅអ្នកទៅលើថាគប់តួកាចនៅចិត្តមិញចាំចិត្តហ្នឹងមិញមិញធ្លាប់លេងតួកាចឯមីមិញដូចកំរមិញកំរចាកំរចាមិញធ្លាប់ម្ដងក៏នឹងពូកាចគាត់អត់បានមកតែអញ្ចឹងសាច់រឿងហ្នឹងយើងអាចយល់យើងអ្នកឯងអ្នកសរសេរអញ្ចឹងមិញទៅធ្វើតួហ្នឹងដើម្បីឲ្យដល់សាច់រឿងបាទបាទមិញសិបអ្នកមើលគាត់ថាគាត់ខកបំណងគាត់ធ្លាប់តែយំឲ្យខ្ញុំទៅកាចទៅបីតែខ្ញុំធ្វើកាចគាត់ខកអត់ដូចនិយាយថាហ្នឹងឯងគាត់អត់ចូលចិត្តចាមិញនិយាយរឿងមួយបងស្រីខ្ញុំផ្ទាល់គាត់ធ្វើតួកាចបាទចាគាត់ធ្វើតួកាចក្មួយគាត់ប្រកែងនិយាយប៉ុន្តែដល់ពេលហើយគាត់និយាយចំណុចមួយមិញនិយាយកាប៉ិតគាត់ថាបងគិតចង់ឈប់ទៅធ្វើកាចទេជេរបងរហូតលីយទៅជេរតតឯគាត់មើលអញរស់ស៊ីមិនឯងកូនតែមួយឯងហ្នឹងហើយអញរស់មិនក៏អត់មានដូចឯងបែបគេជេរអញហ្នឹងបែបទំនាយហ្នឹងខ្លៅអូអ្នកទំនាយគាត់ថាចឹងគាត់ចង់ទៅកំសត់វិញតែនិយាយមកគាត់អាចាបាទឥឡូវយើងរំលឹកវិជ្ជាគុណតិចទៅបងប្អូនខ្ញុំជឿជាក់ថាចេះបងប្អូនខ្លះចាប់ដើមស្គាល់ប៉ារីគឺស្គាល់នៅពេលដែលម៉ាក់អេលីចឹងទៅអត់ដឹងថាម៉ាក់អេលីនេះគឺគាត់បបិសោតដើមកំណើតគាត់ចេញពីប្រសាមកទេឥឡូវរំលឹកវិជ្ជាគុណសុំមកសាច់រឿងមួយពីរអ្នកម៉ាក់ទៅហើយមានតួពីរអ្នកជួយដែរក្មួយចង់បានជាឈុតសុបាយឬក៏ឈុតបែបម៉េចកាចសិនចុះមានកាចតាក់ទៅដាក់កូនស្រីទៅនោះឈ្នួតឥឡូវគាត់ស្លូតវិញបាទគាត់ស្លូតវិញហើយពេលលៀងមួយស្លូតមួយកាច
ហ្នឹងហើយមួយខាងមីងមួយកាន់ជើងខាងណាហ្នឹងហ្នឹងហើយត្រូវហើយចាំពាក់ខ້ອຍចាំមីង slot វិញពួកខ្ញុំចង់ឃើញមីងយំម៉ាត់ម៉ាត់ក្នុងកម្មវិធីបងស្ទីហ្វានសូមអរគុណដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីអរគុណដល់ Gatsby Gatsby មានផលិតផលគ្រប់ប្រភេទសម្រាប់បរិបទសម័យ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Bifesta ទឹកជូនគ្រឿងសម្អាងមកពីប្រទេសជប៉ុន Hiroska ជាបាសស្នាមសម្លាក់គ្រប់ប្រភេទអរគុណជាបន្តទៅដល់ខោតំណងភុកគីភុកគីដែលផលិតឡើងពីកប្បាសដែលមានគុណភាពខ្ពស់ទន់ស្ដាងជាងគេហើយអាចស្រូបទឹកបានច្រើនភុកគីភុកគីទន់ដូចបេះដូងអរគុណជាបន្តទៅដល់ហនុមានហនុមានវិសាលភាពគ្រប់ពេលអរគុណត្រង់ដាច់ឈ្មោះ Delay ភេសជ្ជៈប្រូបាយតិចតែមួយគត់ដែលសម្បូរទៅដោយប្រូបាយតិច Fiber ដែលជួយឲ្យប្រព័ន្ធភាពស្មនៃរាងកាយរឹងមាំ CCY ផលិតផលថែរក្សាសម្រស់ដែលជួយអ្នកស្អាតសម្រាប់មនុស្សគ្រប់វ័យ CCY Caring Your Beauty LED Cambodia មានលក់នឹងជួយ LED Display ធំជាងគេនៅកម្ពុជាអរគុណដល់ Lava Khan ដែលបានឧបត្ថម្ភសម្ភារៈសម្រាប់ខ្ញុំគ្រប់កម្មវិធី Lava Khan Passion for Fashion អឺផារីចាំម៉ែម៉ែមិនដែលនិយាយប៉ុន្តែថ្ងៃនេះម៉ែនិយាយកូនម្ដងរឿងអីទៅម៉ែរឿងកូនតាក់តងជាមួយនឹងឋានិតម៉ែសុំហាមណាស់ម៉ែជាម៉ែរបស់កូនមនុស្សប្រុសម្នាក់នឹងអត់កើតទេណាកូនអត់កើតទេហើយក៏មិនដែលមានម្ដាយដែរណាដែលចង់ឃើញកូនចុះទៅថោកទាបជាមួយមនុស្សបែបហ្នឹងដែរចាលោកស្រីល្អទេតៃប៉ះជិះល្អលោកស្រីតែមើលទៅថាម្នាក់នឹងវាអត់កើតវាល្អស្អីលោកស្រីបងប្រពន្ធអ្នកម្នាងតែកោះជុំជាមួយនោះអូហូលោជាមួយអ្នកណាមកលោជាមួយម្ដាយនេះឲ្យឯងសាក់លោមើលណាស្ដាប់ម៉ែណាកូនបើកូនមិនស្ដាប់ទេកុំថាម៉ែកាចឲ្យសោះសូមឈប់ទៀតតងពីថ្ងៃនេះតទៅណាផារីម៉ែម៉ែស្ដាប់ខ្ញុំសិនចំណុចណាដែលម៉ែថាគាត់មិនល្អទោះបីចំណុចមិនល្អចង់សួរម៉ែហើយឥឡូវឯងនិយាយឲ្យអស់មកចង់បានឲ្យម៉ែនិយាយបញ្ជាក់ពីអីខ្លះចំណិតដែលມັນល្អសួរថាសម័យនេះហើយម្នាក់នឹងមានការងារអីមុខរបរអីពិតប្រាកដកូនយកគេមកធ្វើជាប្តីរស់ឯងចាំកូនឯងឬមួយក៏ចាំមកតោងកទុយក្បិនកូនស៊ីចុះក្រោយយើងជាអ្នកមានហើយតើម៉ែព្រោះតែអ្នកមាននឹងហើយតែម៉ែចង់ឲ្យកូននឹងទៅជប់អ្នកមានដូចគ្នាអ្នកមានទៀតតែលោកស្រីចានិយាយត្រូវលោកជំទាវព្រោះយើងពងតកអ្នកមានលោកបងថានិតគាត់រត់មកតោងចាស់ឯងចេះលោកស្រីដែរម៉ែអត់ដឹងថាយើងជាអ្នកណាអីជាអ្នកណាយើងស្អីបដៅកូនយើងកុំលោកមាត់ម៉ែខ្ញុំមិនដឹងតែមានណាយ៉ាស្អីជើងអាអាណាស្អីបងម៉ែខ្ញុំសុំបងតាមពីដល់មួយមកបានហើយលោកស្អីមួយខលកុំទទួលវាទោះបីជាខ្ញុំចង់បានអីក៏ម៉ែអើយទោះបីជាខ្ញុំចង់បានអីក៏ម៉ែមិនដែលហាមឃាត់ប៉ុន្តែរឿងគូជីវិតខ្ញុំសុំណាម៉ែម៉ែកុំខត់ខ្ញុំអីតោះបើជាខ្ញុំក្រខ្ញុំនៅជាមួយគាត់ខ្ញុំគ្មានអីគ្រប់យ៉ាងក៏ដោយប៉ុន្តែខ្ញុំចង់មានក្តីសុខបើសិនជាខ្ញុំនៅជាមួយម៉ែគាត់សក់រម៉ារើអោជ្រាក់មែនប៉ុន្តែខ្ញុំនៅជាមួយខ្ញុំគ្មានក្តីសុខតើម៉ែឲ្យខ្ញុំនៅជាមួយគេមានអីអីឃើញវានិយាយអីតែលោកស្រីដាក់ទៅនេះមិនខ្ចង់ស៊ីប្រាក់ខែទេក៏យកមិនតែជើងអស់មិនមុខដូចបាច់ដុកចាំងចាំងតែបងមិនអីបងមិនដឹងណាគេបងស្លាប់ទៅចាំងថោកបាច់ដុកនោះបងគេអូយខ្ញុំនិយាយមែនបងខ្ញុំនិយាយមែនគេទៅចោលទៅគុំពេដែលខ្ញុំទៅលខោមួយម៉ាក់បាទម៉ាក់ក៏ដឹងហើយថាខ្ញុំចាញ់ផុតក៏ខ្ញុំចាញ់រឿងស្អើហ្នឹងហើយដឹងណាពេដែលទៅសំដែង
ហើយមិនតែតែមានផ្លត់ស្ងៀមបងគ្នាយើងអត់ទេហត់គាត់និយាយខុសគាត់និយាយខុសឈប់នឹងបងកំសត់ហើយមិនរៀបស្លាប់អីចឹងបងបងខ្ញុំក្រោកមកចុះមកចាំចុះមានអូចាំសោតចាំសោតបងខ្ញុំមិញក៏ប្រកែណាមិញងាកមកមើលឃើញផារីសោតគឺគាត់នៅរោគាត់ចានៅរោខ្ញុំបងអនឡាញនេះបងចឹងបើថាបានសោតលើឆាគឺសោតតែលាក់ចឹងទៅជាប់ហ្នឹងហើយឥឡូវសុំកំសត់ពីរអ្នកម្ដាយកូនចេញទៅភ្នែកភ្លាមមកទីបំផុតនៅតែនឹកទាញកូនមិនបាននៅពេលដែលម្ដាយដឹងថាកូនខុសគេវាយគេធ្វើបាបឲ្យកូនឈឺម្ដាយឈឺជាងកូនទៅទៀតម្ដាយមិនដែលវាយម្ដាយចេះឲ្យកូនសំភ័យមិនម៉ាត់ដល់ពេលកូនទៅមានគ្រួសារគេវាយគេទាត់គេធាក់ផារីម្ដាយណកូនម៉ែកូនម៉ែពពកូនហើយណកូនណកូនហើយមិនក៏ស្គាល់មិនឡើយកូនអើយអូអូយមីយ៉ាតើតើបារីស្វារីតើបារីយកតើនេះម៉ែអត់ស្អប់ខ្ញុំទេម៉ែនេះម៉ែអត់ទេកូនម៉ែនឹងអូនតម្រុំនឹងខ្ញុំឃើញដើរជើងចូលមកដល់ផ្ទះយើងវិញខ្ញុំខ្លាចម៉ែចេខ្ញុំខ្លាចម៉ែខឹងសោកខ្ញុំអត់ទទួលខ្ញុំវិញទេអត់ទេកូនអត់ទេខ្ញុំខ្លាចម៉ែខ្ញុំអត់ស្ដាប់ពាក្យម៉ែទេម៉ែប្រាប់ថាគេអត់ល្អប៉ុន្តែខ្ញុំអត់ជឿអត់អីទេកូនស្ដាប់ម៉ែឥឡូវគេទៅចោលខ្ញុំហើយម៉ែគេទៅចោលគេមិនឲ្យតម្លៃយើងកូនមិនត្រូវឈឺចាប់ព្រោះគេទេណាកូនណាស្ដាប់ម៉ែទោះបីកូនអក្រក់នៅខ្សែភ្នែកអ្នកដុតទេប៉ុន្តែកូននៅតែល្អប្របីសម្រាប់ផ្នែកម៉ែគ្រប់រូបដែលនៅលើលោកម៉ែអត់ដែលសម្រានលោកអត់ដែលហូបឆ្ងាញ់ទេប្រុសម៉ែនឹកកូនត្រឡប់មកផ្ទះយើងវិញហើយណាកូនណាចាំម៉ែនឹងមានម៉ែឈប់ជុំកូនឈប់ជុំអូបងប្អូនណា1 2 3លេងជុំចោលតែហ្មងគាត់គ្រាន់តែអ៊ីនភ្លាមគឺធ្វើឲ្យយើងឲ្យលេងលោកផ្នែកទៅតាមគាត់ហ្មងចា៎តែប្រូរបស់មីងមួយទៀតរឿងអាចបាននិយាយគ្នាមុននេះប៉ុន្តែប្រូរបស់មីងនិយាយមកគាត់ចង់មកអត់សុខតែហ្មងចូលឲ្យយើងស្ដាប់ទៅគឺវាឲ្យតង់សលេងចេញមកគឺបាទមីងហ្នឹងអញ្ចឹងមិនមីងលេងនៅលើឆាកមីងឲ្យគេយំច្រើនអ្នកសាអញ្ចឹងបាទអរគុណបាទអរគុណចាំមែនតើអរគុណមីងអរគុណអបារីហ្នឹងក៏បានជួយរួមយើងកម្មវិធីស្រីហ្វានបាទអរគុណមែនតើមុននឹងគ្រប់លាចង់ឲ្យមីងនិយាយអីទៅកាន់បងប្អូនមួយយើងតែងតែស្រឡាញ់និងគ្រប់ត្រួតក្រុមសិល្បៈវងភីសុគន្ធីរបស់អ្នកមីងសំជ័យបាទចាហ្នឹងហើយមុននឹងបញ្ចប់មីងក៏សូមអរគុណដល់កម្មវិធីរបស់ក្រុមមួយដល់កិត្តិយសចាដែលបានអញ្ជើញខ្ញុំនិងកូនព្រមទាំងចៅណាពួកណានេះជាលើកទី1របស់មីងចាចាមីងអរគុណក៏សូមជូនពរអរគុណមីងឲ្យកម្មវិធីរបស់ក្រុមមួយក៏ដូចជាក្រុមហ៊ុនទាំងអស់ណាក្រុមណាសូមឲ្យជួបប្រទេសតែសក្តីសុខទទួលទានមានបានរឹតតែជោគជ័យមានអតិថិជនគ្រប់ត្រួតច្រើនណាក្រុមណាចាសូមសូមឲ្យមីងក៏សូមអរគុណដល់បងប្អូនទាំងអស់ដែលគាត់គ្រប់ត្រួតដល់ក្រុមសិល្បៈចាមានពួកគាត់នេះហើយទើបមីងនៅក្រុមសិល្បៈទាំងអស់បានជោគជ័យមកដល់ពេលនេះបាទអញ្ចឹងសូមឲ្យពុកម៉ែបងប្អូននៅតែទទួលការគ្រប់ត្រួតទៅទៀតដើម្បីដូចថាឲ្យសិល្បៈវប្បធម៌ជាតិយើងនៅតែមានដង្ហើមរស់តទៅមុខទៀតណាមួយណាចាអរគុណសូមឲ្យពុកម៉ែបងប្អូនទាំងអស់ជួបប្រទះនៅតែសេចក្តីសុខបុកម៉ែបងប្អូនប្រាថ្នាអ្វីក៏សូមឲ្យបានដូចសេចក្តីប្រាថ្នាអូអរគុណមេបាទគេ
ារីមានអីនិយាយទៅកាន់បងប្អូនแฟนៗតែងស្រឡាញ់ទាំងផារីស្រឡាញ់ទាំងអេលីបេឡាទាំងអស់បាទជាចុងក្រោយនេះខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ថ្ងៃដែលស្រឡាញ់គាំទ្រក៏ដូចជាចូលចិត្តគ្រួសាររបស់នាងខ្ញុំហើយក៏សូមអរគុណដល់កម្មវិធីស្រីហ្វានដែលផ្ដល់កិត្តិយសឲ្យនាងខ្ញុំបានមកដល់ទីនេះខ្ញុំស្រឡាញ់កម្មវិធីនឹងយូរហើយចាគ្រាន់តែបានតែដឹងថាមកអូយរំភើបទុកមុនស្រឡាញ់ហើយចូលចិត្តមើលបងបាទហើយចុងក្រោយនេះខ្ញុំមានពាក្យមួយម៉ាត់និយាយទៅម៉ាក់ដែលជាពាក្យមួយដែលខ្ញុំមិនដែលនិយាយទេចាខ្ញុំនិយាយថាសុំទោសម៉ាក់សុំទោសរឿងថាខ្ញុំអត់អាចស្នងម៉ាក់បានអត់អីកូនពីតូចមកខ្ញុំតែងតែនិយាយថាពេលដែលធំឡើងខ្ញុំនឹងស្នងមុខរបរនេះខ្ញុំអត់ឲ្យឈ្មោះភីសកុនធីទៅទាំងម៉ាក់អត់អស់ចិត្តទេទោះបីជាខ្ញុំសំដែងអត់ដល់ម៉ាក់ទោះបីជាខ្ញុំអត់មានសមត្ថភាពប៉ុន្តែខ្ញុំនឹងធ្វើវាឲ្យបានប៉ុន្តែខ្ញុំអត់អាចធ្វើតាមសន្យារបស់ខ្ញុំបានទេដោយសារតែខ្ញុំមានបន្ទុកគ្រួសារខ្ញុំអត់អាចទៅចោលកូនបានអញ្ចឹងរៀងរាល់យប់ពេលដែលម៉ាក់ទៅសំដែងហើយខ្ញុំនៅផ្ទះខ្ញុំតែងតែមើលមេឃបើមិនមេឃភ្លៀងមានជំនិតអត់លក់ទេខ្ញុំតែងតែខលទៅម៉ាក់ថាម៉ាក់ម៉ាក់ភ្លៀងអត់លែងកើតអត់មានអ្នកមើលអត់ខំពេលដែលខ្ញុំកេងលើពុកស្រួលប៉ុន្តែម៉ាក់គាត់កេងទៅលើរនាបក្តារលខោនទាំងប៉ាទាំងម៉ាក់គាត់សម្រាប់អត់ស្រួលទេទាំងតែគាត់វិញប៉ុណ្ណេះហើយមុខរបរហ្នឹងគាត់រមកដើម្បីចិញ្ចឹមខ្ញុំផ្ដល់កំណើតឲ្យខ្ញុំមកដល់សពថ្ងៃប៉ុន្តែជាក់ស្ដែងនៅពេលដែលខ្ញុំបានជោគជ័យខ្ញុំមានគ្រួសារមួយដែលសុខសាន្តហើយខ្ញុំនៅតែឲ្យគាត់ពិបាកដដែលតែខ្ញុំអត់បានរួមសុខរួមទុក្ខមួយគាត់ខុបពេលដែលខ្ញុំកេងលើពុកស្រួលខុបពេលដែលខ្ញុំកេងលើម៉ាស៊ីនត្រជាក់ខ្ញុំកំពុងឲ្យគិតថាម៉ាក់ខ្ញុំមកលើក្តៅអត់ពេលដែលខ្ញុំដើរលេងខ្ញុំសើចសប្បាយខ្ញុំក៏គិតក្នុងចិត្តថាម៉ាក់ខ្ញុំមកលើពេលយប់បាប់គាត់កំពុងតែយំទៀតហើយខ្ញុំអត់មានអីនិយាយក្រៅពីពាក្យថាខ្ញុំសុំទោសម៉ាក់ខ្ញុំមិនអាចនៅមួយម៉ាក់បានប៉ុន្តែសង្ឃឹមថាខ្ញុំនឹងមានឱកាសនៅមួយម៉ាក់សម្ដែងមួយម៉ាក់បានទៀតចា៎មីងសូមនិយាយចំណុចមួយដែលកូនគាត់ខលទៅក្មួយមីងយានឹកឃើញថាផែជាកូនដឹងធម្មបបាគ្រប់ពេលខ្លះកូនអើភ្ជួរកន្ត្រាក្មួយយើងហក់សឹងអត់តន់នេះចាយើងជួបក្មួយចាជួបសពជួបគ្រប់ប្រជាមីងជីវិតមីងពេលដែលមីងបើពោះពួកគាត់ហើយរហូតមកកូនកូនខ້ອຍចាមីងតស៊ូសម្ដែងណាក្មួយរឹបក្រែនក្មួយដឹងធ្លាប់អត់ទេក្រែនក្មួយមីងលើកណាមានសម្ដែងដល់8ខែក្មួយចាពួកមីងតងន់វាអត់ស្រួលអញ្ចឹងដូចគេមីងច្រើនមកបនលើអញ្ចឹងណាអញ្ចឹងយើងអាចបិទបាំងបានក្មួយដោយសារយើងរកគេពិបាកហើយយើងទទួលគេហើយអញ្ចឹងមីងពិបាកអាហើយអត់ហ៊ានញ៉ាំឯក្មួយពេលល្ងាចព្រោះថាពេលដែលយើងញ៉ាំហ្នឹងយើងអាចវាលាតខ្សែក្រវ៉ាត់ម្រងដល់ក៏អត់ដល់ដែរពួកយើងវាអាចខ្ទាតឯក្មួយអញ្ចឹងប្រឹងក្មួយប្រឹងទាំងពិបាកហើយមីងសម្រាលកូនហើយក៏អត់ឲ្យបាន7 10ថ្ងៃឯមីងចាញ់អញ្ចឹងកូនក៏អាចដឹងហើយមីងប្រាប់ក្មួយតាមត្រង់ពេលដែលកូនគាត់បានប្រឡងឬក៏គាត់សរសេរប្រវត្តិរូបអីសួរធម្មបាទឬអីបើកូនឯងខ្មាស់គេធម្មៈអ្នកសិល្បៈខ្លួនឯងអាចដាក់ធម្មៈអីផ្សេងអញ្ចឹងណាព្រោះសិល្បៈគេច្រើនមើងងាយកូនចាំមីងនិយាយមែនម៉មខ្លួនឯងអាចដាក់ធម្មៈអ្នកស្រែចំការអីក៏មិនអាចថាដាក់ម៉ាក់សិល្បៈកូនប្រុសច្បងថាចេះមិនបាននិយាយអញ្ចឹងសិល្បៈហ្នឹងហើយដែលឲ្យកូនរៀនខ្ពង់ខ្ពស់សិល្បៈនឹងហើយដែលឲ្យកូនស្គាល់ផ្ទះថ្មក្មួយដឹងឯងមីងខំព្រោះគេមើលងាយឯងក្មួយគេមើលងាយសាច់រឿងលខោនឯងមីងលេងចេះតែយំហ្នឹងពូមីងខ្រចាមីងមានកូនទី1មីងអត់មានបាយហូបឯង
ចាចឹងមិញក្រណាស់សំបីតើខ្ចីគេតែ 200,000 រៀលដើម្បីធ្វើដើមរោស៊ីក៏គេអត់ឲ្យមិញដែរចឹងមិញតែឃើញតែនឹងពីអ្នកដៃប្រពន្ធចំនួននោះក្មួយក្មួយអត់ការតន់ឯខោវនិតពេលតែមានគេហៅទៅការស្រុកខាងប្តីនៅស្រុកតលេគេហៅទៅការគាត់ថាចោលអត់បានទេអូនយើងត្រូវតែទៅចុះយើងបានអីស្លៀកបងបើយើងអត់ម្លឹងម្លឹងកូនកំមុំការគាត់ថាបងឯងមកដល់ផ្ទះម៉ែក្មេកបងឯងមកចាំញុំឲ្យគេយកខោអាវរបស់ខ្ញុំខ្ញុំស្លៀករបស់ភ្នួងយកឲ្យបងឯងស្លៀកចូលមកចុះប្តីខ្ញុំបានអីក៏ខ្ចីខោបងស្រីហ្វូននៀតតែហើយអើមកទៀតអើបងប្រុសចដូនមួយចាពេលដែលអង្គុយហូបអូនឯងកំមុំកំមុំគេថាពូនេះស្អាតតែទោះតែស្លៀកខោស្រីប្តីក៏គាត់ងើបចេញចឹងបានមិញចង់និយាយថាសំណពើឲ្យបងប្អូនកូនក្មួយដែលជាអ្នកសិល្បៈទាំងអស់ពេលដែលមិញឃើញពួកសិល្បៈយើងងើបឈរមានមិញសប្បាយណាស់ក្មួយចាមិញសប្បាយនិយាយទៅមិនថាអ្នកសិល្បៈឬក៏បងប្អូនណាដែលគាត់មានបានមិញមើលឲ្យមិញសរសើរព្រមមិញឆ្អែតនឹងភាពក្រមិញមិញអាណិតអ្នកក្រមិញស្អប់ភាពក្រមិញអត់ស្អប់អ្នកក្រទៅអ្នកក្មួយណាស់ហ្នឹងហើយគេមើងងាយអញ្ចឹងបានពួកគាត់បើសិនជាកូនលេងសិល្បៈកូនឯងសួរឲ្យបានដូចម៉ាក់ចាពួកគាត់ក្រោយក្រោយកូនឯងសួរឲ្យបានណាកូនណាជំនះឲ្យបានបើជំនះមិនបានគេមើងងាយអត់ខុសចាឲ្យតែលឺគេមើងងាយអ្នកសិល្បៈណាចេះចុះមិញលួចយំឯងចានឹងជាងគ្រឿងក្មួយណាមិញអរគុណចាចាអរគុណក្មួយបាទអរគុណបាទការតស៊ូជីវិតសិល្បៈរបស់មិញគឺមិញមិនធ្វើដើម្បីតែគ្រួសារមិញតែមិញក៏បានធ្វើតស៊ូសម្រាប់វិស័យសិល្បៈបាសាក់ជីវិតវប្បធម៌របស់ខ្មែរដែរស្មួយតែនិពន្ធខ្លួនឯងឥឡូវជាក់ស្ដែងបងស្រីដែលតួការជានឹងកូនស្រីនោះមកដល់ផ្ទះហើយព្រោះស្អែកត្រូវការសរសេររឿងក្មួយយើងសរសេរដោយខ្លួនមិញសរសេរជប់ឡើងសរសេរតាមមិញបានជាង100រឿងហើយមិញបោះជាសភៅឲ្យណាក្មួយណាទោះបីមិញស្លាប់ទៅក៏មានរឿងរបស់មិញដែរហើយមិញបានចោះបញ្ជីអត់ទេកូនមនុស្សកិច្ចរួយភេកូនត្រូវតែស្លាប់ហើយចាមិញទុកស្នាដៃណាក្មួយណាហើយមិញក៏បានថតគាត់សាមីហ្នឹងថាស្ដាយទេប្រសាលប្រពន្ធបាទយើងកាន់តែចាស់ហើយចាអញ្ចឹងថតបានច្រើនឲ្យក្មួយថតរឿងណាចាហើយនឹងសរសេរមិញបានចោះបញ្ជីជារឿងរបស់មិញផ្ទាល់បាទចាមិញនិពន្ធខ្លួនឯងជាមួយនៅបងស្រីបងស្រីណាក្មួយណាចាអរគុណអ្នកដែលមានបេះដូងសម្រាប់សិល្បៈបរាណនេះពួកខ្ញុំសប្បាយចិត្តណាពួកអីបើសិនបើមានមិញទេវិស័យល្ខោនភាសារបស់យើងនឹងសាបរលាបតែអ្វីដែលមិញតបស្នងសម្រាប់វិស័យសិល្បៈមួយនេះមិញក៏បានកូនដោយកលងធរកូនដែលឆ្លាញ់ដែលយល់ពីមិញអញ្ចឹងមានជូនពរឲ្យក្រុមគ្រួសារមិញមានសុភមង្គលបន្តទៀតហើយបងប្អូនរបស់យើងនៅតែបន្តក្រុមល្ខោនភាសាភីសកុនធីជាបន្តទៀតដកដីឆ្លាញ់សម្រាប់គ្រួសាររបស់គាត់ដែលលះបង់មួយជីវិតគាត់ដើម្បីសិល្បៈភាសាខ្មែររបស់យើងចា៎អរគុណអរគុណកម្មវិធីរបស់យើងក៏បានឈានចូលដល់ពេលដែលត្រូវគលាជួបគ្នាសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលជូនលោកអ្នកដោយ Gatsby មានប្រសិទ្ធភាពកម្ចាត់បាក់តេរីដែលជាមូលហេតុបណ្ដាលឲ្យមានក្លិនខ្លួនត្រជាក់ស្រស់ស្រាយស្រាយបាញ់ក្លៀក Gatsby កម្ចាត់បាក់តេរីផ្ដល់ក្លិនក្រអូបជាប់បានយូរ Bifesta Bifesta ទឹកជូតគ្រឿងសម្អាងមកពីប្រទេសជប៉ុនការរក្សាស្បែកមុខរបស់អ្នកជាមួយ Bifesta Bifesta Hiruska អមរមឬសំស្លាក់គ្រប់ប្រភេទមានទំនុកចិត្តជាថ្មីជាមួយ Hiruska Gelចោមណែនាំខាត់ទឹកនោមប៉ុកគី
ប៉ូគីផលិតឡើងដោយបច្ចេកវិទ្យាចុងក្រោយពីប្រទេសជប៉ុនផលិតពីសំឡេងកប៉ាល់ដែលមានគុណភាពខ្ពស់ទន់និងស្ដាងជាទីបំផុតស្រូបទឹកបានច្រើន 1.5 លីត្រប៉ូគីប៉ូគីទន់ដូចបេះដូងហនុមានហនុមានស្រាបៀរគុណភាពខ្ពស់វិសាលភាពគ្រប់ពេល Dutch Meal Delight Dutch Meal Delight ពិតជាល្អប្រកបដូលីប្រានមានប្រសិទ្ធភាពក្នុងការបំបាត់ការឈឺចាប់និងគ្រុនក្តៅកាល់ស្យូមកបយាជួយរក្សាកំហាប់ឆ្អឹងនិងត្រួតត្រងកម្លាំងរាងកាយសាប៊ូកសក CCY ផលិតពីវត្ថុធាតុដើមធម្មជាតិជួយព្យាបាលសក់ខូចសក់ស្កូវមុនអាយុសក់ជ្រុះជួយបណ្ដុះសក់ធ្វើឲ្យសក់ដុះលឿន LED Cambodia ជឿជាក់បានទាំងតម្លៃនិងគុណភាព LED Cambodia